ខ្ញុំមើលនៅក្នុងតតុភយមិសកណៃលេខទូរស័ព្ទខ្ញុំបិទទូរស័ព្ទហ្នឹងបាញ់កុំលោកសិនលឿនបាញ់កុំ3ដងទៅ2ហ្នឹងមើលនៅទំព័រតតុភយមិសកណៃហ្នឹងថ្ងៃនេះលើចេតសិកមកមួយលើបៃតិไปไหนไปเตะนั้นดอกไปเตะนั้นเช่นมวยอัดบานดอกไปเตะอัดอายคาเช่นมวยนั้นโตมันว่าสเวตเนียบานเลยเคยนะโยมเนี่ยโตหลายตำพัวตะตุพยะมีสกะในอะให้តោសាអ៊ីសាមច្ឆរិយកកច្ចៈហ្នឹងដកតោឲ្យដកបៃតេចេញមួយមកបៃតេចេតសិកលើបៃតេមកមួយមករៀននៅស្ងៀមកុំលឺមាត់រំខានចាស់ចាស់ហ្នឹងគូដកចេញធ្វើមិនធ្វើឲ្យដឹងថាអត់យកអាហ្នឹងអាត្មាផ្លេចប្រាប់ព្រិនមុខក្រោយបានវាចំណេញអាហ្នឹងពួកអីមកសិលឹកទៀតវាអត់សូវចាំបាច់ដោយអាសិលឹកមាននេះឯងអត់សូវមានសំខាន់គេហៅថាអត់អាចយកទៅប្រើញឹកញាប់ដោយអាសិលឹកដែលមានតារាងណាជួយគ្នានៅយឺតហ្នឹងហើយចែកគ្នាជួយគ្នាក្មេងៗមកឡើងមកស្ងៀមកុំញ៉ៃញ៉ៃអីសិនកូនក្មេងតូចនេះនៅស្ងៀមតែមើលចូលកន្លែងសិនចែកឲ្យមនុស្សធំសិនមិនកូនក្មេងបានរៀនអីទេ
មាផ្លេចប្រាប់ដើម្បីកុំឲ្យខាតសិលឹកអត់ដាក់មកក្រោយទៅអាហ្នឹងព្រោះអីហ្នឹងហើយហ្នឹងហើយព្រោះអីអឺអាដែលប្រើសំខាន់អានេះប្រើសំខាន់ណាដល់នេះវាប្រើតែម្ដងហើយចប់ផ្លេចប្រាប់អត់អីបងដាច់អស់ហើយគ្រប់គ្នាអត់ទេខ្ញុំមានណាខ្វះអត់ទេអ្នកអត់បានលើកដៃមួយអូច្រើនលើកដៃច្រើនចាំចាំបន្តិចណាហ្នឹងហើយអញ្ចឹងទុកសិនណាឡើយមើលមេរៀននេះសិនបន្តិចសិនណាអឺបើកទៅទំព័រចុងក្រោយវត្តរាងតតុភយមិសកណីដកបៃតិចេតសិកចេញមួយដោយសារលើបៃតិមួយណានៅទំព័រអត់មានទំព័រនេះនៅកន្លែងសិលឹកចុងក្រោយអូណៃនេះណាតតុភយមិសកណីដកអីគេចេញដកបៃតិណាបៃតិលើសមកនៅក្នុងអញ្ញសមាអ្នកចិត្តសឹកហ្នឹងដកបៃតិចេញមកមួយមកណាបៃតិមួយណាខ្ញុំបៃតិដួងទី10 13ហ្នឹងដួងទី10ហ្មងនេះណាដកចេញមកឡៃនេះណាឡៃតោចតុកៈចេតសិក4ដកនេះណាដកបៃតិនេះចេញមួយនេះដកមិនដកណាដាក់ខ្វែងក៏បានអីក៏បានធ្វើមិនឲ្យដឹងថាអត់យកប៉ណ្ណឹងក៏បានណាចេតសិកមានបានរូបចំឆ្លាតទេឆ្លាយរួចទេណាចិត្តមានបានអូណែកូនកូនក្មេងរៀនចេះដែរតាថាគាត់មករៀនអត់រៀនអីមករៀនដឹងដែរតាហ្នឹងហើយចាំទៀតចាំ
តតុភយមិសកណីនៅឡៃតោសៈឡៃណាតោសៈមែនហ្នឹងទេញោមតោសៈនេះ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 តើដាក់ខុសកន្លែងហ្នឹងវល់ឥឡូវហ្នឹងមើលនេះចំណងជើងគេនេះបៃតអីតោចតុកៈចេតសិក4នេះហ៎តោសៈអ៊ីសាមច្ឆរិយៈក៏ចាស់បើគេត្រូវហើយតកែឲ្យខុសអើយយ៉ាប់ដល់ហើយចាស់ចាស់ខណៈកែសុភវណ្ណឹងសោះប្រើពេលចង់10នាទីហើយហើយណាស់ញោមប្រាប់ឲ្យកែយកចិត្តទុកដាក់ទៀតបដោតទីនោះធ្វើឡៃណាកែអំផ្លែទៅហើយហើយបាច់ងាកទៅសួរនេះងាកទៅសួរនោះប៉ណ្ណឹងសោះហ្នឹងក៏ពិបាកដែរតោះហើយនឹងតើអត់អីនេះចប់ហើយណាឡើងថ្ងៃហ្នឹងយើងចូលមករៀនពាក់ព័ន្ធនឹងរូបណាបងចឹងពាក់ព័ន្ធនឹងរូបញោមមើលនៅក្នុងឯកសារញោមមកផ្ទាំងហ្នឹងមើលនៅកន្លែងខាងក្រោមនេះណារូបនេះណារូបអានេះអត្ថន័យរបស់ពាក្យថារូបណាអត្តន័យសេចក្តីពាក្យប្រែសភាវៈបងអញ្ចឹងថ្ងៃហ្នឹងយើងរៀនបរិច្ឆាបរមត្ថធម៌ទី3អញ្ចឹងឯងទី1ចិត្តទី2ចិត្តសឹកទី3រូបណាហើយនៅក្នុងអភិធម្មតសង្កហៈដែលយើងរៀនហ្នឹងទាំងអស់មាន9បរិច្ឆេទ9រឿងណា9 chapter អញ្ចឹងទី1បរិច្ឆេទទី1ហ្នឹងគេហៅថាចិត្តៈបរិច្ឆេទៈចិត្តៈបរិច្ឆេទឬក៏ហៅថាបរិច្ឆេទទី1និយាយអំពីចិត្តហើយទី2ចេតសិកៈបរិច្ឆេទៈចេតសិកៈគឺចេតសិកបរិច្ឆេទៈគឺបរិច្ឆេទណាអញ្ចឹងបរិច្ឆេទទី2និយាយពាក់ព័ន្ធជាមួយនឹងចេតសិកដល់បរិច្ឆេទទី3អត់ទាន់រៀនទេ4អត់ទាន់រៀនទេ5អត់ទាន់រៀនទេម្លងមកដល់បរិច្ឆេទទី6និយាយពាក់ព័ន្ធនឹងរូបបាទដោយសារលោករៀបរៀងនៅក្នុងសភៅបរិច្ឆេទហ្នឹងទី1ចិត្តទី2ចេតសិកទី3វាពាក់ព័ន្ធនឹងចិត្តចេតសិកហ្នឹងជាក្រុមជាក្រុមយ៉ាងម៉េចយ៉ាងណាទី4ពាក់ព័ន្ធនឹងការកើតឡើងរបស់វិថីចិត្តអញ្ចឹងទៅចិត្តកើតឡើងយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងហើយទី5ពាក់ព័ន្ធនឹងវិថីមតចិត្តហ្នឹងវាពាក់ព័ន្ធជាមួយនឹងនាមធម៌មួយអីចឹងច្រើនបងអញ្ចឹងទៅបានលោកអត់ទាន់ចូលដាក់ដល់បរិច្ឆេទទី6ពាក់ព័ន្ធនឹងរូបទេតែចប់រឿងចិត្តដោយច្រើននឹងហើយបានលើកយករូបមកនិយាយដោយលម្អិតការបន្តជួបតាំងពីបរិច្ឆេទទី1ហ្នឹងកន្លែងខ្លះក៏វាអាចអធិប្បាយទៅពាក់ព័ន្ធជាមួយនឹងរូបខ្លះដែរបងពាក់ព័ន្ធណាពាក់ព័ន្ធណាអត់ពាក់ព័ន្ធអត់កើតទេតែពាក់ព័ន្ធក្នុងនាមជាអ្វីក្នុងឋានៈជាអ្វីក្នុងឋានៈជាអារម្មណ៍គឺរូបហ្នឹងត្រូវបានចាត់ដឹងឬមួយក៏ពាក់ព័ន្ធជាមួយនឹងទីអាស្រ័យរូបហ្នឹងគឺជាទីអាស្រ័យរបស់ចិត្តច
ិត្តនឹងកើតឡើងត្រូវតែអាស្រ័យរូបនឹងកើតឡើងជាដើមណាអញ្ចឹងឃើញពេលដែលលោកអធិប្បាយពាក់ព័ន្ធនឹងអហេតុកចិត្ត18ណាតែយើងរៀនដោយសង្ខេបហ្នឹងវាអត់ទាន់ជួបទេតិចទៀតបើយើងរៀនតាមសភៅទៅលោកអធិប្បាយច្រើនរឿងណាបងអញ្ចឹងពាក់ព័ន្ធជាមួយនឹងរូបដោយច្រើនគួរមិនដោយច្រើនណាស់ណាណាតែគួរសមដែរតែអញ្ចឹងទៅបើយើងរៀនអត់តាមលំដាប់ទេយើងយកបរិច្ឆេទទី1ចិត្តទី2ចេតសិកហើយនឹងទី6រូបឃើញទេអញ្ចឹងបរិច្ឆេទបរមត្ថធម៌មាន4អញ្ចឹងចិត្តចេតសិករូបនិព្វានអញ្ចឹងយើងរៀនបរិច្ឆេទទី3គឺរូបតើបរិច្ឆេទដែលរៀបរៀងជាមួយនឹងរូបហ្នឹងចូលបរិច្ឆេទទី6ណោះណា6រូបបរិច្ឆេទៈរូបបរិច្ឆេទោពាក់ព័ន្ធនឹងរូបណាព្រោះអញ្ចឹងរូបយើងដឹងហើយបើយើងរៀនពីចិត្តមកចិត្តគឺជាអវ័យដែលដោយសង្ខេបសង្ខេបណាអត្តន័យសង្ខេបសង្ខេបរបស់ចិត្តហ្នឹងគឺអវ័យដែលដឹងច្បាស់នៅអារម្មណ៍ដឹងច្បាស់ឬក៏ដឹងនៅអារម្មណ៍ហ្នឹងឯងចិត្តកើតឡើងនៅពេលណាគឺមានការដឹងអារម្មណ៍ជានិច្ចដោយអារម្មណ៍ហ្នឹងអវ័យដែលចិត្តដឹងហ្នឹងឯងហៅថាអារម្មណ៍ណាដល់ពេលចេតសិកវិញឯងគេចេតសិកអវ័យដែលកើតក្នុងចិត្តអាស្អីគេដែលកើតក្នុងចិត្តហ្នឹងណាឬក៏ធម្មជាតិដែលកើតក្នុងចិត្តធម្មជាតិអវ័យអាស្អីគេអញ្ចឹងហ្នឹងគឺភាសាញ័យធម្មតាណាអញ្ចឹងអវ័យដែលកើតក្នុងចិត្តហ្នឹងកាលណាឲ្យមានចិត្តវាកើតអត់បានទេកើតឡើងពេលណាគឺកើតនៅក្នុងចិត្តហ្នឹងហ្មងអញ្ចឹងអាហ្នឹងគេហៅថាចេតចេតសិកអញ្ចឹងវាកើតឡើងក្នុងចិត្តវាដល់ទៅអាស្រ័យចិត្តកើតឡើងអត់មានចិត្តវាអត់មានទីអាស្រ័យដើម្បីកើតឡើងបានទេអញ្ចឹងហ្នឹងវាអាស្រ័យចិត្តកើតឡើងណាដូចការរៀនអញ្ចឹងញោមអាស្រ័យគ្រូអត់គ្រូក៏រៀនអត់កើតដែរអញ្ចឹងហ្នឹងហើយអញ្ចឹងបើកាលណាមានចិត្តកើតឡើងនៅពេលណាប្រកបជាមានចេតតសឹកកើតឡើងនៅពេលហ្នឹងដែរអញ្ចឹងបានលក្ខណៈរបស់ចេតសឹកហ្នឹងមានប្រហែលយ៉ាង4យ៉ាងអេកោបាទៈនិរោធាចៈអេកាលំពណៈវត្ថុកាចេតោយតាទ្វិបញ្ញាសៈភវមៀចេតសិកាមេត្តាចឹងលក្ខណៈរបស់ចេតសិកមាន4យ៉ាងណាទី1អេកោបាទៈកើតព្រមគ្នាជាមួយនឹងចិត្តត្រង់ឧបាទៈគណៈរបស់ចិត្តហ្នឹងគឺមានចេតសិកកើតដែរអញ្ចឹងចិត្តសភាវធម៌ដែលជាចិត្តចេតសិកហ្នឹងកើតឡើងហ្នឹងគឺវាមានការកើតឡើងតាំងនៅនឹងរហូតទៅវិញណាបងចឹងនេះកើតឡើងហ្នឹងក្នុងមួយគណៈអញ្ចឹងណាបងអញ្ចឹងវាមានអីគេមានគណៈ3គណៈណាកើតឡើងហ្នឹង3គណៈដែលជាបច្ចុប្បន្នកំពុងកើតហ្នឹងគេហៅថាមានត្រង់ឧបាទកណៈនេះមួយហ្នឹងណាត្រង់ឧបាទកណៈហ្នឹងមួយមកហើយលត់ទៅវិញហ្នឹងកើតហើយលត់ឲ្យយ៉ាងសភាវធម៌ទាំងឡាយមានការកើតឡើងនិងមានការរលត់ទៅជាធម្មតាអញ្ចឹងហ៎ព្រោះហើយនៅចន្លោះនេះចន្លោះកើតនិងរលត់ហ្នឹងគេហៅថាថេតិប្រែថាតាំងនៅណាអញ្ចឹងយើងយក3គ្នាណាអញ្ចឹងចិត្តនឹងមានភាពសំខាន់ត្រង់កន្លែងឧបាទៈនិងភង្គៈណាប្រកបឃើញច្បាស់នៅត្រង់កន្លែងឧបាទៈខណៈនឹងភង្គៈខណៈរបស់ចិត្តចិត្តស័កដូចគ្នាណាពេលដែលមានចិត្តកើតឡើងនឹងហើយនៅក្នុងនឹងឯងក៏មានសភាវធម៌ឬក៏ក្រមការងារដែលកើតរួមនឹងណាចិត្តស័កកើតរួមជាមួយចិត្តនឹងអញ្ចឹងចិត្តនឹងគឺបានតែមួយទេកើតម្ដងបានតែមួយអញ្ចឹងទេកើតឡើងមានត្រង់ឧបាទកណៈភិតិកណៈភង្គកណៈនឹងគេហៅថាបច្ចុប្បន្នចិត្ត
ចិត្តដែលជាបច្ចុប្បន្នចិត្តដែលកំពុងមានចិត្តដែលអត់ទាន់ប្រះចាកទៅបងអញ្ចឹងពេលកើតមកមានចេតសិកការួមក្នុងហ្នឹងដែរអញ្ចឹងចេតសិកហ្នឹងគឺអេកោបាតៈកើតព្រមគ្នាជាមួយហ្នឹងចិត្តអញ្ចឹងចិត្តកើតឡើងក្នុងឧបាទកណៈអញ្ចឹងចេតសិកក៏កើតឡើងពេលហ្នឹងដែរឃើញទេអេកអីគេអេកោបាតៈអេកនិរោធៈចិត្តហ្នឹងអលត់ទៅចេតសិកក៏មានការអលត់ទៅព្រមគ្នាតែមួយជាមួយហ្នឹងក្នុងពេលតែមួយជាមួយនឹងចិត្តនឹងដែរនឹងចិត្តរបស់ឃើញទេដល់ពេលចិត្តនឹងកើតឡើងវាត្រូវតែមានវត្ថុដែលវាត្រូវតែមានអារម្មណ៍អញ្ចឹងចិត្តនឹងដឹងអីគេជាអារម្មណ៍អាចិត្តរបស់ក៏ដឹងអារម្មណ៍នឹងដូចគ្នាណាតែលក្ខណៈរបស់ខ្លួនមួយមួយតែអញ្ចឹងណាតែដឹងអារម្មណ៍នឹងដូចគ្នាអញ្ចឹងឃើញអញ្ចឹងមានអេកោបាទៈអេកនិរោធៈកើតព្រមគ្នាប្រឡត់ព្រមកើតព្រមគ្នាជាមួយចិត្តរលត់ព្រមគ្នាជាមួយចិត្តអេការមណៈចិត្តនឹងមានអីជាអារម្មណ៍ចិត្តសឹកក៏មានអានឹងជាអារម្មណ៍ដែរដឹងអារម្មណ៍ដូចគ្នាណាហើយបានមួយទៀតអេកវត្ថុកៈអញ្ចឹងណាអេកវត្ថុកៈមានទីតាំងឬក៏មានទីអាស្រ័យគឺវត្ថុតែមួយជាមួយនឹងចិត្តឃើញទេដូចគ្នាអញ្ចឹងរត់តាមចិត្តអញ្ចឹងហើយពេលដែលការចូលបណ្ឌិតតែកាលឡើងហ្នឹងគឺចូលគ្នាសាច់តែមួយណាហៅថាសម្បយុទ្ធប្រកបព្រមគ្នាក្នុងពេលហ្នឹងมันអាចញែកចេញគ្នាបានទេណាចូលគ្នាសាច់តែមួយប្រកបក្នុងហ្នឹងអាចទៅចាប់ញែកម្ដងមួយបានទេហើយពេលវេលាដែលមានពេលជាបច្ចុប្បន្នមួយមួយហ្នឹងគឺលឿនរហ័សខ្លាំងណាស់តែមែនតែនរហូតដល់អត់មានអីយកមកវាស់បានទេលឿនមែនតែនក៏កាត់ហើយលត់កាត់ហើយលត់កាត់ហើយលត់ហ្នឹងគឺជាលក្ខណៈរបស់ចិត្តចិត្តរបស់អញ្ចឹងការព្រមគ្នាហ្នឹងកើតព្រមគ្នាហើយត្រូវតែរលត់ទៅជាមួយគ្នាដែរអញ្ចឹងត្រូវតែកើតព្រមគ្នាត្រូវតែរលត់ព្រមគ្នាជាមួយចិត្តជួនកាលមានសភាវធម៌ខ្លះកើតព្រមគ្នាជាមួយចិត្តគឺចិត្តតជរូបតែវាអត់មានរលត់ជាមួយនឹងចិត្តទេអាយុរបស់រូបវាវែងទៅទៀតណាបងវែងទៅទៀតអញ្ចឹងអត់រលត់មួយគ្នាទេអាហ្នឹងគេមិនហៅចិត្តស័កទេអាហ្នឹងរូបចិត្តតជរូបហើយដល់ពេលមានសភាវធម៌រូបផងទៀតរូបខ្លះរលត់ព្រមគ្នាជាមួយនឹងចិត្តហ្នឹងមកមកដល់ភាំងកណៈរបស់ចិត្តហ្នឹងគឺរូបហ្នឹងអលត់ដែរតែវាអត់បានកើតព្រមគ្នាដែរវាកើតមកមុនមកហូអញ្ចឹងទៅមកអលត់ព្រមគ្នាជាមួយហ្នឹងចិត្តណាហើយដល់មានវិញ្ញាណទីរូបដែលកើតព្រមគ្នាជាមួយចិត្តអលត់ព្រមគ្នាទៅជាមួយនឹងចិត្តហ្នឹងហើយតែវាអត់មានអារម្មណ៍ទេរូបអត់ដឹងអារម្មណ៍ទេអញ្ចឹងវាត្រូវតែមានអារម្មណ៍តែមួយជាមួយហ្នឹងចិត្តហើយបើចិត្តហ្នឹងកើតក្នុងបញ្ចវោការភូមិលើសិនណាបញ្ចវោការភូមិភូមិដែលមានខណ្ឌ5ខណ្ឌ5បានដល់រូបខណ្ឌគឺរូប28វេទនាខណ្ឌបានដល់វេទនាចេតសិកសញ្ញាខណ្ឌបានដល់សញ្ញាចេតសិកសង្ខារខណ្ឌបានដល់ចេតសិក50ទៀតក្រៅពីវេទនានិងសញ្ញាវិញ្ញាណខណ្ឌបានដល់7 89ហ្នឹងគេហៅខណ្ឌ5ចេះខណ្ឌ5ណាយើងចេះបានខណ្ឌ4ហ្នឹងណាយើងរៀនចិត្តគេហៅថាវិញ្ញាណខណ្ឌចិត្តមួយណាក៏ដោយកើតឡើងគឺដឹងនៅអារម្មណ៍គេហៅថាវិញ្ញាណខណ្ឌដល់ពេលកើតឡើងមកអញ្ចឹងទៅចិត្តកើតមកមួយដួងហ្នឹងដែលមានចេតសិកណាដែលរត់ចូលចិត្តគ្រប់ចិត្តទាំងអស់ចេតសិកណាសัพពចតសាធារណៈចេតសិកឃើញទេ3ហ្នឹងចូលដរិចតែកាលណាមានចិត្តចាត់ជាវិញ្ញាណខណ្ឌមួយចេតសិកត្រូវតែកើតរួមហ្នឹងវាមានវេទនាចេតសិកហើយនឹងសញ្ញាចេតសិកផស្សៈចេតនាឯកកតាជីវិតិនត្រីមនសិការៈជាដើមហ៎អញ្ចឹងតួវេទនាចេតសិកហ្នឹងហៅបានមកខណ្ឌគឺវេទនាខណ្ឌហើយសញ្ញាចេតសិកហ្នឹងហៅបានមកខណ្ឌទៀតហៅថាសញ្ញា
សញ្ញាខណ្ឌចេតសិកក្រៅពីនោះមានប្រមាណចូលទាំងអស់ទៅបើរួមទាំងអស់មាន50តែបើសិនពេលដែលកើតឡើងមាន7ឧទាហរណ៍ណាឧទាហរណ៍ចិត្តមួយហ្នឹងមាន7អញ្ចឹងចិត្តហ្នឹងគឺជាវិញ្ញាណខណ្ឌចក្ខុវិញ្ញាណហ្នឹងណាហើយដល់ពេលវេទនាជាវេទនាខណ្ឌសញ្ញាជាសញ្ញាខណ្ឌចេតសិកនៅសល់ប្រមាណទៀតនេះ5ទៀតជាសង្ខារខណ្ឌចឹងហ៎តែបើយើងនិយាយក្តោបទាំងអស់យកហ្មងយកចេតសិក52អញ្ចឹងចេតសិក52ហ្នឹងបាន3ខណ្ឌវេទនាខណ្ឌ1សញ្ញាខណ្ឌ1សង្ខារខណ្ឌ1ហើយយើងមិនលើសូខណ្ឌ5មិនទៀងខណ្ឌ5មិនទៀងឈ្មោះតាមបនតាមអីហ្នឹងអញ្ចឹងស្គាល់ខណ្ឌ5ហ្នឹងឡើយណារូប28ដែលយើងនឹងរៀនហ្នឹងរូបណាមួយចាត់ជាវិញវិញ្ញាណអើចាត់ជារូបៈរូបខណ្ឌសរុបទៅបានខណ្ឌប៉ុន្មានហើយយើងម្នាក់ៗមានខណ្ឌប៉ុន្មានមានចិត្តទេមានតែមានចិត្តមានចេតសិកអត់ទេមានបានប៉ុន្មានខណ្ឌគណៈចិត្តកើតឡើងមកហ្នឹងគឺមានចេតសិកកើតរួមជាមួយ4ខណ្ឌអញ្ចឹងហ៎ហើយរូបចងោងោហ្នឹងចាត់ជាអីចងោងោចាត់ជារូបខណ្ឌអញ្ចឹងយើងមានខណ្ឌប៉ុន្មានខណ្ឌ5ទៀងហ៎ណាគេថាទៀងអត់ទៀងតែមានខណ្ឌ5ហ៎គេសួរថាខណ្ឌ5វាកើតឡើងសភាវធម៌វាទៀងឬមិនទៀងវាអត់ទៀងទេវាសុខឬទុក្ខវាអត្តាឬអនត្តាហ្នឹងហើយវាអត់មានអីយើងហ្នឹងឃើញទេពេលដែលកើតឡើងមកមានសភាវធម៌ដែលជាខណ្ឌធ្វើការប្រមគ្នាទៅអញ្ចឹងហើយចាប់កិច្ចរបស់គាត់ក៏លត់ទៅវិញអញ្ចឹងទៅហ្នឹងនៅឡើងខ្លួនឯងមានខណ្ឌប៉ុន្មានដល់ហ្នឹង5ហើយដល់កូន5ទៀត10ប្រៃ5ទៀត15អ្នកខ្លះខណ្ឌ20 30តែខណ្ឌខ្លួនឯងមានតែ5ឯណាតែខណ្ឌអ្នកជុំវិញយើងនឹងត្រូវការទទួលខុសត្រូវអញ្ចឹងឯអាខណ្ឌ5ខ្លួនឯងបន្តិចត្រូវងូតទឹកបន្តិចត្រូវដោះខែលបន្តិចលាងដៃបន្តិចលាងជើងបន្តិចលេបថ្នាំបន្តិចចុកចឹកឯបន្តិចចុកពោះបន្តិចគ្រប់សពបែបយ៉ាងអញ្ចឹងឯចូលពេទ្យម៉ាសាចូលពេទ្យអីក៏ដោយមើលការខុសត្រូវតែរូបខណ្ឌនឹងចងងាប់ហើយអញ្ចឹងហ្នឹងហើយហើយយកងំទៅមើលការខុសត្រូវតាមចិត្តរបស់កិលេសទៀតកិលេសវាកើតវានាំទៅអញ្ចេះខ្លះទៅនាំទៅអញ្ចោះខ្លះទៅវេទនាខ្លាំងហ៎ខណ្ឌ5ស្រួលហ៎ទេសុកសុកហ្នឹងមករៀនមួយអាទិត្យហ្នឹងមើលទៅសអដូចមុនអញ្ចឹងតរចលក់បន្តិចទៀតក្រោយគេលៀបឆ្នាំតិចចឹងឲ្យសតិចចឹងឲ្យក៏ឲ្យខ្មៅតិចចឹងទៅអញ្ចឹងហ៎ឡើងមកហ្នឹងភ្នែកអាចភ្នែកត្រូវទៅលុបមុខដោះថ្មិញអត់មានអីជារបស់ស្រីត្រូវការត្រូវមើលការខុសត្រូវទាំងអស់ពិបាកទាំងអស់អាហ្នឹងគាត់ថាយើងខ្លួនយើងមួយណាហើយចុះអ្នកខ្លះមានកូនឃើញឡើងមកងូតទឹកឲ្យកូនស្លៀកពាក់ឲ្យកូនរកអាហារឲ្យកូនដាក់កូនទៅរៀនប្របាក់ហ៎ប្របាក់តែកិលេសហ្នឹងវាកើតឡើងមកជួនកាលវាធ្វើឲ្យសុបាយផ្លិចប្របាក់បាត់មួយអសុខចិត្តយក2ពីរអសុខចិត្តយក3មួយ5មួយខណ្ឌ5 2ខណ្ឌ10 3ខណ្ឌ5 10កណ្ដារូបខណ្ឌមួយហ្នឹងញោមមើលការខុសត្រូវឡើងចង់វិញវណ្ណអស់ហ្នឹងអញ្ចឹងហ៎ហ្នឹងហ៎អញ្ចឹងយើងមើលរៀនអភិធម្មរៀនពីរឿងអីគេរៀនពីរឿងខ្លួនឯងយើងនឹងឯងអញ្ចឹងហ៎ញោមហើយញោមមើលដើម្បីបំរើ
លោកស្រីតណ្ហាស្គាល់លោកស្រីតណ្ហាហើយលោកស្រីតណ្ហាអង្គធម៌បានដល់លោភៈចេតសិកដែលប្រកបក្នុងលោភៈមូលចិត្ត8អាហ្នឹងហៅថាលោកស្រីតណ្ហាគូគ្នាជាមួយនឹងលោកប្រុសអវិជ្ជាបានដល់មោហៈចេតសិកប្រកបក្នុងអកុសលចិត្តទាំង10 2 2ហ្នឹងខ្លាំងណាស់តាមចិត្តគាត់រហូតឃើញទេមិនទៅស្រួលអីចង់ស្អាតគេដែរអត់ស្អាតធ្វើម៉េចលោភៈអង្កាឡើងហើយដើម្បីគេចង់ឲ្យរូបហ្នឹងវាស្អាតវាក្រាន់បើចង់ឲ្យហូបចុកវាឆ្ងាញ់វាក្រាន់បើចង់ឲ្យអាក្លិនដែលក្អូបក្អូបវាក្រាន់បើសិតរូបឯណាចង់ឲ្យអាអ្វីដែលយើងមើលឃើញទៅមើលទៅតបតែងមើលទៅស្អាតស្រស់បោះមើលទៅគួរជាទីពេញចិត្តគួរជាទីគាប់ចិត្តមើលទៅស្រឡះល្អអីចឹងដាក់ទៅស្រួលណាដើម្បីឲ្យគេសរសើរឬក៏អត់ទេដើម្បីខ្លួនឯងហ្នឹងរៀបចំរូបារម្មណ៍ផ្សេងផ្សេងហ្នឹងឲ្យស្អាតឲ្យស្រស់បោះដោយអំណាចរបស់តណ្ហាឃើញទេវាពិបាកយ៉ាងហ្នឹងហើយពិបាកណាស់ញោមបើយើងគិតដល់ដិតដល់មែនណារូបហ្នឹងរស់ស៊ីទាំងអស់សួរថាបើអត់រូបយល់មកធ្វើអីអញ្ចឹងហ៎តែវាមិនមែនយកមកត្រឹមរូបទេរូបហ្នឹងជួនកាលអ្នកខ្លះបានមកគ្រប់គ្រាន់អស់ហ่ะតែអត់ស្កប់ហើយជួនកាលអឺមកល្មមបានហើយតែតបស្នងកិលេសអញ្ចឹងពាក្យថាកិលេសហ្នឹងវាពាក្យថាកិលេសហ្នឹងវាអត់មានពាក្យថាគ្រប់ទេត្រូវការរហូតអញ្ចឹងហ៎ហ្នឹងហើយហើយតាមមកតាមមកមានអីក្រៅពីពាក់ព័ន្ធជាមួយនឹងកាមគុណអារម្មណ៍ហ្នឹងចង់បានគេឈ្មោះកិត្តិយសអីផ្សេងផ្សេងដើម្បីគេដើម្បីឲ្យឮសូរសំឡេងព្រោះព្រោះគេហៅសត្វលោកម្ចាស់គេហៅសត្វលោកគ្រូគេហៅសត្វលោកអីអញ្ចឹងណាមើលទៅគួរឲ្យគោរពណាលោកច ਵਾ យដើម្បីគេដើម្បីឲ្យសប្បាយចិត្តនឹងឯងនឹងមិនត្រូវកាយគេមិនត្រូវការរូបមកសំឡេងព្រោះព្រោះធ្វើដំណើរទៅណាមកណាអញ្ចឹងហ៎ត្រូវតែមានគេរៀបចំកន្លែងឡើងស្អាតដើម្បីទទួលដើម្បីឲ្យរូបអារម្មណ៍ទៅកន្លែងក្តៅក្តៅណោះអត់បានទេនៅរៀបចំកន្លែងឲ្យស្អាតបិទម៉ាស៊ីនត្រជាក់បិទអីត្រឹមត្រូវដើម្បីគេផលថាពីរំហើយរូបដែរហ្នឹងពាក់ព័ន្ធនឹងរូបហ្នឹងឯងណាអ្នកមានតំណែងមានមុខមាត់អីបន្តិចហ្នឹងអាហារធម្មតាបរិភោគអត់បានទេដល់ចូលអាកាយ5អីណោះអីគេអាហ្នឹងរក្សាអារម្មណ៍រស់ផ្សេងផ្សេងត្រូវការរស់ហ្នឹងអញ្ចឹងរក្សាតណ្ហារក្សាតណ្ហាតណ្ហាវាត្រេកត្រអាលជាមួយនឹងរស់ហ្នឹងអញ្ចឹងហ៎អូអត់បានទេតើកន្លែងហ្នឹងក្លិនអាក្រក់ធ្វើមិនបំបត្តិក្លិនហ្នឹងចោលយកអាក្លិនល្អល្អក្អូបក្អូបមកអញ្ចឹងហ៎ហ្នឹងត្រូវការអីគេគ្រាន់ធារំហ្នឹងសិតពាក់ព័ន្ធរូបដែលយើងរៀនណាតែមែនតែនទៅរៀនតែរឿងខ្លួនឯងហ្នឹងមានរឿងអ្នកណាអញ្ចឹងហ៎ញោមតែគ្រាន់ថាវាដឹងទូលំទូលាយជាងយើងនឹងតទៅទៀតវាដឹងដល់បុគ្គលទូទៅទាំងអស់ហើយមិនត្រឹមដឹងតែមនុស្សទេដឹងដល់ប្រេតនរកអសុរកាយដេរេឆានទេវតាព្រំដឹងទាំងអស់រៀនអភិធម៌ហ្មងណាណាដឹងទាំងអស់អញ្ចឹងមិនយើងគួររៀនតើគួរដឹងណាគួរដឹងហើយកិច្ចដែលត្រូវចាត់ការជាមួយវាហ្នឹងតើអារបស់ណាកើតឡើងមកយើងត្រូវធ្វើម៉េចអញ្ចឹងហ៎ព្រោះចឹងមិនឲ្យរៀនឲ្យដឹងຕົកកើឡើងមកហ្នឹងគឺជាអ្វីដែលគួរកំណត់ដឹងទេកុំតែបំផ្លាញវាកុំទៅធ្វើបាបវាអីអត់កើទេដល់សមុទយសច្ចៈតួលោភៈឲ្យកើឡើងមកហ្នឹងឬកិលេសទាំងឡាយទាំងពួងហ្នឹងត្រូវលះវាទៅកិច្ចដែលត្រូវធ្វើជាមួយវាគឺលះអញ្ចឹងពាក្យថាលះកិលេសមួយម៉ាត់ហ្នឹងលះហ្នឹងមិនមែនលក្ខណៈបោះចោលហ្មងអាហ្នឹងលះដោយយើងគិតស្មានថាយើងត្រូវការរបស់អីមួយអត់ត្រូវការឲ្យបោះចេញអញ្ចឹងមិនមែនទេណា
លះហ្នឹងគឺធ្វើមិនឲ្យវាកើតឡើងយល់ទេលះហ្នឹងគឺធ្វើមិនឲ្យវាកើតឡើងបើកាលណាវាកើតឡើងហើយមិនបាច់លះវាទេវាទៅវិញឯងទេវាទៅវិញទេញោមមានកលេសកលេសសួរថាកលេសវាជាសង្ខារធរឯងធរតែមានបច្ច័យតតែឯងទេអញ្ចឹងវាកើតកលេសហ្នឹងតួចេតសឹកឬក៏តួចិត្តតួចេតសឹកចេតសឹកវាកើតនៅណាក្នុងចិត្តហើយចិត្តហ្នឹងកើតឡើងវាទៀងកើតមកហើយវានៅកាំងជាប់ហ្នឹងហ្មងអត់អាឡុតទៅវិញទេបាននេះតើយើងទៅព្យាយាមលះឲ្យវាអាឡុតមិនវាអាឡុតទេអត់ទេតើកើតមកវាទៅខ្លួនឯងវាហើយមកព្យាយាមអ្វីដែលវាមានហើយថាព្យាយាមរំលត់វាអត់ទេតើកើតទៅវាអាឡុតខ្លួនឯងវាតែព្យាយាមធ្វើយ៉ាងម៉េចកុំឲ្យវាកើតឡើងព្យាយាមធ្វើកុំឲ្យវាកើតឡើងណាអញ្ចឹងដើម្បីកុំឲ្យវាកើតឡើងយើងត្រូវមានឧបាយមានវិធីណាដើម្បីកុំឲ្យវាកើតនឹងអញ្ចឹងហើយដល់កុសលកើតឡើងមកហើយអញ្ចឹងអានឹងជារបស់ដែលគួរចំចម្រើនចម្រើននឹងអត់ទាន់មានធ្វើឲ្យមានឡើងបើមានហើយធ្វើឲ្យកាន់តែច្រើនឡើងច្រើនឡើងច្រើនឡើងអានឹងគេហៅថាចម្រើនក៏កុសលនឹងកិច្ចរបស់គាត់អញ្ចឹងណាហើយដល់លោកកតរៈហ្នឹងផ្សេងតោះណាយើងទាន់ដល់ទេដឹងប៉ុណ្ណឹងបានណាណាមួយមកមកគូចេះទៀតតាក់ទាញស្វាមីមកបានដែរណាគេរៀនបកាយជាងពីអ្នកហ្នឹងណាគេរៀនបកាយជាងអូ all the way ទៅមកនឹងណាតិដ្ឋិគេហៅតិដ្ឋិដូចគ្នានៅមួយគ្នាស្រួលញោមតិដ្ឋិខុសគ្នានៅគ្នាបាទដល់មួយធាតធាតខុសគ្នាអូនេះក៏តែអត់ឲ្យកូនក្មេងមួយហងនេះសួរចេះណាឲ្យគាត់ហងអត់ឲ្យគាត់មិនណាអស់ណោណោតយោណោក្រោយអស់ណោបោះណាតរឿងរបស់យើងណាអញ្ចឹងតោះណាញោមណាឡើយហ្នឹងណាបោះដោយសារយើងវាថ្មីហងអីហងអញ្ចឹងទៅអាត្មាក៏អាចនិយាយនេះនោះបន្តិចតួចក្រៅមេរៀនហ្នឹងគឺអភិធម្មដូចគ្នាណាតែគ្រាន់តែក្រៅមេរៀនអីអញ្ចឹងទៅឲ្យញោមបានគិតបានពិចារណាខ្លះណាស្ទួយសទ្ធាខ្លះព្រោះឯសទ្ធារបស់យើងឥឡូវហ្នឹងនៅខ្សោយដល់យកដៃតាក់មកដៃប៉ាំងអញ្ចឹងទៅលឹបកអចេញមកបន្តិចអញ្ចឹងទៅតិចអញ្ចឹងទៅវាខ្លាចគេលឹបចូលទៅវិញអញ្ចឹងទៅគេហៅសទ្ធាកអណ្ដើកហ៎ដែលធ្វើអណ្ដើកចេញកមកធ្វើមិនដឹងទេញោមយកដៃផ្ទះកគូលវាហ្នឹងតែពុកពុកចឹងវាអត់កអចេញមកហើយយ៉ាងដូចចាក់កលិចវាយ៉ាងធ្វើវាហ្នឹងអាសាសាទៅចិញ្ចើមកទៀតដើរអញ្ចឹងទៅឃើញមនុស្សមកលឹបចូលវិញបាត់ផ្ទះគូទៅទៅទៀតដែលអត់ទេអញ្ចឹងអាត្មាដែលឃាតកសម្លាប់ដើរពីមុនណាតែពីមុនមានអីញោមលេងញោមអីចឹងពីមុនមិនព្រៃឈើអីវាច្រើននោះហើយពេលអត់មហូបអត់អីញោមហៅឆ្កែទៅក្នុងព្រៃហ្នឹងតើអំផ្លែតខំបានដើរបានអីយកមកធ្វើមហូបធ្វើអញ្ចឹងដល់អញ្ចឹងទៅបានពិបាកណាស់ជីវិតយើងដែលកិច្ចផុតពីការធ្វើបាណាតិបាតបាណាតិបាតហ្នឹងបាទហើយអត់ដឹងហ្នឹងប្រកែម៉ែឲ្យប្រសើរបងប្អូនប្រសើរប្រកែសម្រាប់ណាសម្រាប់ត្រីបានច្រើនរត្រីបានច្រើនរអាផ្សេងផ្សេងអីបានច្រើនហ្នឹងគេប្រសើរហើយប្រសើរហើយយើងចូលអញ្ចឹងណា
ចូលចូលធ្វើបាបដល់ធ្លាក់នរកអណាតោមួយស្គាល់នរកឯណាឡៃណាហ៎ណាខោនោះនរកនោះឃើញនោះឃើញអ្ហាខ្លាចទេបានគ្រប់គ្នាណាញោមហើយក្រដាស់ហ្នឹងបានគ្រប់គ្នាណាអឺអញ្ចឹងអឺក្រដាស់មួយហ្នឹងទោះបីតូចក៏ដោយធំក៏ដោយណាបើយើងបានមកហើយហ្នឹងគឺយើងអឺຕົកនេះទៅដើម្បីវាប្រើការញឹកញយក្រដាស់ហ្នឹងគឺបើនិយាយពីរឿងរូបប្រើរហូតណានេះអឺអត់ច្បាស់ដែរអសអត់ច្បាស់ដែរអត់សេរីអសដាច់ឡើងចុះដែរឃើញឡើងចុះហ៎អត់សេរីមិនសិនណាបងណៃអាត្មាចឹងចឹងកិច្ចអរុយញោមពួកអីវាអ្នកឌីហ្សាញអារឿងចឹងចឹងក្លេកទៅខ្វោកដឹងហ្វុនតួអសអីចឹងឆ្លាស់ស្អាតល្អមែនល្អអសវាមើលទៅវាតើវាស្មើគ្នាឬក៏មិនស្មើអីផ្សេងផ្សេងចឹងពណ៌នោះអូខេមិនអូខេផ្សេងផ្សេងហ្នឹងភ្នែកវាតន់ឃើញចឹងហ្មងដោយសារយើងធ្វើអារឿងហ្នឹងមកច្រើនណាថ្ងៃមុនគ្រាន់តែកូនសិស្សធ្វើអឺមេរៀនមកធ្វើសភុមកអត់ស្អាតចេះតែកັບកັບឲ្យបានចឹងល្អូចេះ10នាទីវានឹងមិនថាអាត្មាធ្វើគឺធ្វើឲ្យស្អាតត្រូវការស្អាតខ្លួនឯងក៏ចង់បានស្អាតឲ្យគេក៏ចង់បានស្អាតដល់គេធ្វើមកធ្វើឲ្យតែបានរួយរួយពីដៃអត់ត្រូវចិត្តអត់ត្រូវចិត្តក្រដាស់នោះអាត្មាព្រីនខុសមែនក្រដាស់ហ្នឹងខុស1ខុស2ចឹងអាត្មាចោលឡើង700ចន្លោះពេលនេះចោលខុសចោលអត់ទៅចាយទេហើយណាចង់ថាអីថាទៅហាក់ចិត្តសំចៃអីអារឿងដែលកើតលោភៈហ្នឹងសំចៃអីអស់ប្រហែលអស់ទៅឲ្យតែកើតលោភៈឲ្យតែសុបាយអារឿងធัวសោះហ្នឹងខ្លាចអស់ខ្លាចសំចៃអីក៏ខ្លាចមកម៉េចអញ្ចឹងហ៎បាយមកពេល4 10រៀលហ្នឹងចាយយ៉ាងស្រួលដល់ពេលរៀនធัวយកសភុមករៀនឡើងរាប់ខែអញ្ចឹងមិនដល់10រៀលហ្នឹងអត់ហ៊ានចាយខ្លាចអស់លុយខុសតំណងថាឲ្យបន្តិចអត់ចេះកើតខ្លះបាទអូខេណាហ្នឹងអញ្ចឹងណានេះលក្ខណៈការរំលឹកណាព្រោះឲ្យយើងខាងមើលមកញោមឃើញនៅកន្លែងហ្នឹងគឺពាក្យអត្ថន័យរបស់ពាក្យថារូបណាអញ្ចឹងយើងដឹងឲ្យចិត្តអ្វីដែលដឹងនៅអារម្មណ៍ចេតសិកអ្វីដែលកើតក្នុងចិត្តអ្វីហ្នឹងគឺភាសាញ័យបើថាយើងនិយាយតាមធម៌យើងថាធម្មជាតិដែលកើតក្នុងចិត្តធម្មជាតិណាកើតក្នុងចិត្តព្រោះហេតុនោះធម្មជាតិនោះឈ្មោះថាចេតសិកអាហ្នឹងភាសាផ្លូវការដែលគេសរសេរហើយយើងនិយាយអ្វីដែលកើតក្នុងចិត្តហ្នឹងហើយចេតសិកចប់យល់គ្នាបានណាអានេះដូចគ្នាណារូបណារូបអញ្ចឹងបានន័យថាម៉េចរូបហ្នឹងប្រែថាអ្វីដែលបែកធ្លាយបែកធ្លាយមិនមែនដកខ្ចាត់ខ្ចាយទេពីគ្នាអីចឹងមិនហៅថាបែកធ្លាយណាបើវាប្រែប្រួលប្រែប្រួលឧទាហរណ៍សុកសុកចឹងក្តៅក្តៅចឹងត្រជាក់ស្រេបរូបឃើញវាប្រែណាប្រែប្រួលហ៎ប្រែប្រួលខំតបតែងខ្លួនមកឡើងស្អាតដើរហាលថ្ងៃមកបន្តិចមកមុខឡើងខ្មៅប៉ែឃើញវាប្រែប្រួលហ៎ក៏ចូលមកក្នុងម្លប់មកហីដូចស្រួលឃើញវាប្រែមកទៀតណាប្រែរហូតណា
ឬក៏អវ័យមួយអញ្ចឹងរូបធម៌ខ្លះអញ្ចឹងឃើញទេដាក់ត្រូវថ្ងៃអញ្ចឹងទៅឡើងប្រែទៅជារបស់ផ្សេងមួយទៀតស្ងួតហែងអញ្ចឹងទៅដាក់ត្រូវទឹកអញ្ចឹងរិចបញ្ញាបែបណាអញ្ចឹងទៅអញ្ចឹងវាចាំតែប្រែប្រួលចាំតែមានផ្លាស់ប្ដូរគ្រប់ពេលអញ្ចឹងអាហ្នឹងរូបធម៌ផងអញ្ចឹងឲ្យតែមានបច្ច័យដែលជួយជំរុញគេហៅថាបច្ច័យដែលជាបដិបៈនឹងគ្នាណាវិរោធបច្ច័យអូវិរោធបច្ច័យបច្ច័យដែលវាជាបដិបៈនឹងគ្នាហ្នឹងដាក់ចូលគ្នាថាអត់ត្រូវគ្នាវាផ្លាស់ទៅជារបស់ផ្សេងមួយទៀតវាប្រែប្រួលទៅជាអ្វីផ្សេងមួយទៀតណាឧទាហរណ៍ដូចថាមិញហ្នឹងតាជាសុកសុកអញ្ចឹងសក្តាហាថ្ងៃនេះមកក្តៅហ៎ក្តៅជួងគេហៀរច្បោមកក៏ខ្លាក់ឈឺទៀតក៏មានដែរហ្នឹងរូបវាប្រែប្រួលអញ្ចឹងណាយកក៏រូបធម៌ខាងក្រៅក៏ដែរក៏នៅតែប្រែប្រួលដែរឃើញសុកសុកទុកចោលយូរបេះផុយពុកហើមប៉ោងអីចឹងទៅគ្រប់សពបែបយ៉ាងអញ្ចឹងចាំតែប្រែប្រួលហ្នឹងឯងរូបធម៌ណាហ៎ហើយដល់យើងអត់ទេរូបធម៌អូសក់ស្កៅអូចាប់ដើមចាស់ហើយអត់ចង់ចាស់ទៀតទៅធ្វើម៉េចលៀបពីមុនចាស់ចាស់ពីមុនមិនដូចយើងឯងញោមណាគ្រាន់តែស្កៅចេញមួយហ្នឹងពិចារណាធម៌ហើយអូអាត្មាអញសក់ស្កៅហើយអត់ទាន់បានចូលវត្តចូលវត្តរោធរោអាអត់ទាន់ឃើញផងភ្នាក់ខ្លួនព្រើតដើម្បីចូលវត្តចូលវត្តស្ដាប់ធម៌ស្ដាប់អាបប្រតិបត្តិធម៌ដល់ពេលយើងឥឡូវមានហើយអាយតែឡើងមកមួយអញលៀបមួយឡើងមកពីរលៀបពីរឃើញខុសគ្នាពីជំនាន់មុនទេខុសគ្នាហើយមាត់ហ្នឹងចេះអូចង់រួចចាក់ទុកចង់ណាមិនរួចអីវាបតណ្ហាមិនបលែងបលែងឲ្យញោមរួចពីកណ្ដាប់ដៃរបស់វាងាយងាយទេញោមអាតណ្ហាជាតួបង្កើតបង្កើតលោកហ្នឹងតួតណ្ហាហ្នឹងវាមានអវិជ្ជានៅខាងក្រោយបិទបាំងក៏ពិតមែនតែតណ្ហាហាក់បីដូចជាមេដាអញ្ចឹងមេដាលោកមែនលោកនេះណាពិភពលោកសត្វលោកទាំងអស់អ្នកណានៅមានតណ្ហាអ្នកនោះឯងនៅតែមានការកើតតទៅទៀតអត់អាចបញ្ឈប់ការកើតបានទេអ្នកណានៅមានតណ្ហាអ្នកនោះត្រូវតែជួបទុកតតទៀតតណ្ហាលោភៈវាជាហេតុនាំឲ្យកើតទុក្ខបើនៅក្នុងអរិយសច្ចៈវិញលោកចាត់ជាសមុទយសច្ចៈណាទុក្ខសមុទយហេតុដែលនាំឲ្យកើតទុក្ខតែសាយមួយវាមិនកើតហើយយើងចង់រួចផុតពីកណ្ដាប់ដៃវាវាសុខចិត្តងាយងាយហ៎អត់ទេងាយសុខចិត្តទេរយគេមួយបើអញ្ចឹងបើកាលណាកិលេសតណ្ហាដែលវាខ្លាចអ្វីដែលវាខ្លាចវាខ្លាចបញ្ញាអាវុធគឺបញ្ញាកន្លែងហ្នឹងបានវាខ្លាចក្រៅវិញហ្នឹងវាអត់ខ្លាចទេហើយបញ្ញាដែលវាខ្លាចមែនតើហ្មងណាវិបស្សនាបញ្ញារហូតដល់លោកុត្តរបញ្ញាកើតឡើងនៅពេលណាផ្ដាច់ផ្ដិលនៅពូជពងរបស់វាអស់បើថាអាធម្មតាហ្នឹងវាអត់ញើតទេអញ្ចឹងឯងញោមបញ្ញាកើតក្នុងមហាកុសលបែបធម្មតាដើរគៀកកទៀតហ៎យល់ទេបើសិនជាគៀកកបានវាគៀកកទៀតហ៎វានៅស្អិតហ្នឹងនៅគៀកហ្នឹងអាចយកអាបញ្ញាហ្នឹងមកជាអារម្មណ៍របស់វាបានទៀតវាដឹងខ្លាំងអញ្ចឹងលោកិយៈចិត្ត81ទាំងអស់ហ្នឹងសុទ្ធតែជាអារម្មណ៍របស់តណ្ហាបានទាំងអស់គិតអត់រួចទេណាសូមបីតែបុគ្គលបានឈានក៏ដោយញោមមិនមែនថាបានឈានត្រឹមតែបញ្ញានៅក្នុងកាមាវិជ្ជៈកុសលទេណាបានរូបឈានអរូបឈានមានបញ្ញាប្រកបទេចឹងណាមានបញ្ញិន្ទ្រីបញ្ញាប្រកបទេមានកិច្ចផុតពីកណ្ដាប់ដៃរបស់តណ្ហាឯងអត់រួចទេកិច្ចផុតពីកណ្ដាប់ដៃរបស់ទិដ្ឋិឯងអត់រួចទេទិដ្ឋិឬក៏តណ្ហាជាដើមហ្នឹងវាទាញបង្អោនយកមកជាអារម្មណ៍របស់វាបានទាំងអស់វាលោយចឹងណា
ហ្នឹងហើយហើយយើងនិយាយអើចង់រួចផុតចាក់ទុកវាឲ្យរួចផុតងាយងាយហ៎អត់ទេត្រូវតែសន្សំឲ្យបានកម្លាំងខ្លាំងដើម្បីផ្ដាច់ផ្ដិលនៅពូជពងរបស់អកុសលហ្នឹងកុំឲ្យវាមានកម្លាំងកុំឲ្យវាកើតញឹកញយអញ្ចឹងទៅវាថយកម្លាំងតិចម្ដងតិចម្ដងតិចម្ដងអញ្ចឹងទៅហើយកម្លាំងបញ្ញារបស់យើងកើតឡើងតិចម្ដងតិចម្ដងអញ្ចឹងទៅដោយការចម្រើនវិបស្សនាអញ្ចឹងទៅទីបំផុតអ្នកបច្ចិតកើតឡើងនៅពេលណាកាត់ផ្ដាច់នៅអកុសលហ្នឹងជាសមុឆេតៈដាច់ខាតតែម្ដងលែងកើតតទៅទៀតណាហ្នឹងអញ្ចឹងចូលចិត្តតណ្ហាអត់ចូលចិត្តរងថ្ងៃរស់បានតណ្ហាហើយអត់តណ្ហាគ្មានមកអង្គុយនេះកើតទេជឿអ្នករាល់គ្នានឹងមកបានដោយសារតណ្ហាហើយអញ្ចឹងបានលោកហៅថាទុតិយោតណ្ហាពុរិសោអញ្ចឹងបានតណ្ហាជាសម្លាញ់នឹងយើងតណ្ហាតណ្ហាទៅជាមួយញោមថាចិនចេញពីសាលាតោះបន្តិចមើលតោះទាំងតណ្ហាប្រាប់នោះនោះតើមើលខាងមុខនោះគេធ្វើអីឃើញហើយអានេះដូចហាងគេទៅបើកថ្មីមានអីលក់ណាយេហាហាហ្នឹងគេទៅបើកទៅអ្នកឆ្ងាញ់អត់ទេខ្ញុំសាកម្ដងមើលតណ្ហាវាខ្សាប់យើងរហូតចឹងយើងធ្វើម៉េចឲ្យស្គាល់តណ្ហាទៅឲ្យស្គាល់កិលេសទាំងអស់ហ្នឹងទៅហើយយើងមានឧបាយដើម្បីបង្ក្រាបវាតែម្ដងតែម្ដងល្អគេហៅថាហ្វឹកហាត់ចម្រើនអប់រំណាឲ្យកុសលចម្រើនឡើងឲ្យអកុសលវាធ្លាក់ថយកម្លាំងចុះក៏ហើយដល់យើងគិតណាច់កាត់ទុកកាត់ទុកវា stress ដល់វា stress ធ្វើម៉េចទៅរស់អាណាសบายសบายអញ្ចឹងឯងញោមទៅដើរលេងបរទេសទៅដើរមើលនេះទៅដើរមើលនោះទៅរអីគេទៅរតណ្ហាទាំងអស់ដល់តណ្ហាវាមានភាពសบายឡើងមកឯងដូចស្រួលដែរអញ្ចឹងបានន័យថាចង់រងាប់ទុកតែយកទុកទៅបន្ថែមអញ្ចឹងទុកកាន់តែខ្លាំងមិនអញ្ចឹងស្មានតែអតោសៈដែលយើងថា stress ដែលថាពិបាកនឹងមួយដែលនាំយើងមកកើតក្នុងអបាយភូមិតែមួយយ៉ាងមែនអត់ទេអាតួតណ្ហាលោភៈហ្នឹងខ្លាំងយូរហ្នឹងផងកើតញឹកញយយើងអាអតោសៈអញ្ចឹងខ្ញុំគិតមួយថ្ងៃមួយថ្ងៃខ្ញុំតោសៈច្រើនជាងឬក៏តណ្ហាច្រើនជាងតណ្ហាច្រើនជាងណាអាលោភៈហ្នឹងកើតច្រើនជាងអតោសៈហ្នឹងវាខោចេញមកយើងដឹងហើយផ្ទុះម្ដងម្ដងដឹងហើយវាកើតនៅអត់បានយូរហ្មងនេះកើតតាហ៊ានយូរខាងពេកហ្នឹងអាយ៉ាងទ្រូងឡើយដល់អញ្ចឹងទៅរកវិធីដើម្បីឲ្យវារងាប់អញ្ចឹងហ៎រងាប់ដោយវិធីអីគេមើល YouTube ខ្លះអញ្ចឹងទៅមើល Facebook ខ្លះអញ្ចឹងទៅច្រៀងខារ៉ាអូខេខ្លះអញ្ចឹងទៅសบายទៅបាត់អាទុកហ្នឹងបាត់ហើយដល់ពេលអស់ហ្នឹងសាងទុកហ៎សាងអាតួតណ្ហាហ្នឹងជាតួសាងទុកដោយត្រង់ហ៎នេះលោភៈហ្នឹងគេចមិនរួចតែគ្រាន់វាមានភាពសบายនៅហ្នឹងអញ្ចឹងអាមានភាពសบายនៅហ្នឹងគឺសັດលោកប្រាថ្នាចង់បានឃើញទេអញ្ចឹងយើងកិច្ចផុតពីកណ្ដាប់ដៃតោសៈតែយើងរកចូលក្នុងលោភៈអញ្ចឹងលោកថាឡើងលើចុះទឹកកពើឡើងលើខ្លាតណាក៏ងាប់ទាំងពីរអញ្ចឹងអាតោសៈក៏រុញច្រានយើងទៅកណ្ដាបាយភូមិអាលោភៈក៏រុញច្រានយើងទៅកណ្ដាបាយភូមិដូចគ្នាហ្នឹងហើយតែយើងចង់ឡើងទៅរកលោភៈតែអត់ត្រូវការតោសៈផលរបស់វាដូចគ្នាដូចទៅហុចផលក្នុងបដិសន្ធិការទៅកណ្ដាបាយភូមិមនុស្សអីតើកាន់គេនៅរក់ប្រែតសុលកាទេឆានហេចឹងមានអ្នកណាដឹងញោមបើអត់មករៀនធម៌ដឹងទេអត់ទេអត់ដឹងទេហើយដោយអ្នករោស៊ីអញ្ចឹងញោមមើលតោះមួយថ្ងៃមួយថ្ងៃនឹងលោភៈរហូតអញ្ចឹងណាលោភៈរហូតតោសកម្មម្ដងហ្នឹងហើយហើយសុបាយណាបានលុយបានអីមករាប់ហ្នឹងរាប់លុយគេក៏សុបាយដែរញោមណាបាញ់រាប់បើខ្លួនឯង
ដោយដោយអ្នកអង្គុយមើលគេលេងបៀអញ្ចឹងខ្ញុំគេអត់យើងអត់លេងទេតែអង្គុយមើលគេមកជុកទៅភ្លឺដូចគេដែរដែលដែលឃើញហ៎អង្គុយមើលគេហ្នឹងខ្ញុំស្រួលស្រួលគេចង់វាយដោយសារប្រាប់គេហ្នឹងទៀតមែនណាមិននិយាយលេងណាអញ្ចឹងវិញ្ញាណអញ្ចឹងខ្ញុំវាជាប់ស្អិតអញ្ចឹងអាលោភៈហ្នឹងខ្ញុំជឿសួរចាស់ចាស់ដែរគាត់ធ្លាប់អាហ្នឹងគេហៅបាំងផ្លិតបាទអញ្ចឹងខ្ញុំឃើញអានុភាពរបស់កិលេសមិនធម្មតាទេកុំលេងសើចមួយវាអីណាអញ្ចឹងយើងត្រូវតែចេះស្ងប់ស្ងាត់ពិចារណាឲ្យបានជ្រៅឲ្យបានច្រើនណាកុំចេះតែគិតតាមអ្វីដែលយើងគិតមកអញ្ចឹងអត់បានដែរណាវាអត់ត្រូវឥឡូវយើងចូលសាលាធម៌រៀនធម៌ត្រឹមត្រូវហើយអញ្ចឹងទម្លាក់ទិដ្ឋិចាស់ចាស់ចេញណាកុំយកមកណាបើឆ្ងល់យ៉ាងម៉េចអញ្ចឹងយើងពិចារណាទៅអត់បានចម្លើយអាចសួរគ្រូសួរអីអញ្ចឹងទៅណាកុំអត់មានអីទៅសួរញោមប្រហុកអីអញ្ចឹងឧទាហរណ៍ណានឹងធ្វើម៉េចគាត់ទៅយកអាគាត់ធ្លាប់ឮសួរចាស់ចាស់ពីមុនមកប្រាប់ឧទាហរណ៍បាទសនាមគាត់ឈ្មោះអីគេទេដារីដាអីមិនខ្មិចទេដារីហ៎អូឈ្មោះបរុសទេទៅຫາគាត់អញ្ចឹងអញ្ចឹងហ៎ហើយយើងក៏ដូចគ្នាដែរគ្រប់គ្នាណាកុំលឺសូរពីមុនមកដឹងថាមិនហើយទៅប្រាប់ក្មេងៗឬក៏ប្រាប់អ្នកអត់ដឹងប្រាប់ធัวគ្នាទៅតាមអ្វីដែលយើងដឹងកុំអសោះណាអត់ត្រូវទេញោម 99% ខុសអ្វីដែលញោមយកមកពីមុនមកគិតហ្នឹងបើត្រូវក៏ត្រូវបិឆិតបិឈៀងត្រូវអត់ចំពេញលេងទេណាអញ្ចឹងយើងទម្លាក់ឲ្យអស់ហ្នឹងចុះទៅយើងបញ្ចូលអវ័យថ្មីថ្មីណាបញ្ចូលទៅហើយរក្សាហ្នឹងទុកអញ្ចឹងហ៎ព្រោះនេះគ្រាន់តែគេហៅថាអវ័យដែលយើងកំពុងភ្លក់រសជាតិតិចៗណាដែលកំពុងរៀនហ្នឹងអត់ទាន់ចូលទេចូលមែនទែនញោមមុខម្នាក់ហ្នឹងមើលមិនសូវស្រស់ហ្មងរៀនមកចូលសាច់រឿងមែនទែនអញ្ចឹងឥឡូវធ្វើឲ្យវាធម្មតាសិនកុំឲ្យវា stress ញោមយកគោលយកគ្រឹះមកអញ្ចឹងទៅតែពេលចូលទៅយើងភ្លឺសូរអស់ហ្នឹងហើយយើងចេះជ្រៀមតិចដងតិចដងតិចដងសំព័ត៌មានបានច្រើនតោះបើកាលណាមានព័ត៌មានច្រើនធ្វើការវិភាគបានច្រើនអញ្ចឹងអ្នកវិភាគមានចំណេះដឹងអីអត់មានចំណេះដឹងញោមអ្នកណាយកអ្នកអត់មានចំណេះដឹងទៅវិភាគបានដល់មានចំណេះដឹងច្រើនមិនយកទៅវិភាគកើតយ៉ាងណាមិញធွာក៏ដូចគ្នាដែរសំតិចដងតិចដងតិចដងទៅហើយយកទៅវិភាគអញ្ចឹងយកទៅវិភាគដល់យើងមានអវ័យនៅក្នុងគូក្បាលយើងនិយាយភាសាធម្មតាណាដល់ទៅចាំអវ័យបានខ្លះមិនដើម្បីយកទៅប្រៀបធៀបថាអាហ្នឹងល្អជាងអានេះអានេះអន់ជាងអានេះឬក៏អានេះត្រឹមត្រូវអានេះខុសយើងត្រូវតែមានបើកាលណាយើងអត់មានទេវិភាគអត់បានទេតោះអញ្ចឹងយើងមើលណាអវ័យដែលបែកធ្លាយឬប្រែព្រួលដោយព្រោះអំណាចវិរោធបច្ច័យវិរោធបច្ច័យបច្ច័យដែលវាអត់ត្រូវគ្នាបច្ច័យដែលជាបដិបកនឹងគ្នាបងអញ្ចឹងភាសាបាលីនៅខាងក្រោមណាដូចមានវគ្គហថាណាវគ្គហរបស់ភាសាបាលីគេហៅថានិយមន័យណាដូចលក្ខណៈជានិយមន័យជាភាសាបាលីណាថាវិរោធបច្ច័យាតិភេតេណៈរបតិភិនតតិតិរូបังពាក្យប្រែនៅលើនេះណាបងពាក្យប្រែនៅលើនឹងហើយអញ្ចឹងហ៎បងភិនតតិប្រែថាបែកធ្លាយណា
ណាដល់រូបតិប្រែប្រួលណាវិរោធៈណាវិរោធៈបច្ច័យបច្ច័យដែលជាបដិបៈនឹងគ្នាបងអញ្ចឹងវាចាំតែប្រែប្រួលទេបងចាំតែប្រែប្រួលជាជួនកាលប្រែប្រួលដោយអំណាចកម្មប្រែប្រួលដោយអំណាចចិត្តប្រែប្រួលដោយអំណាចអុតុប្រែប្រួលដោយអំណាចអាហារប្រែប្រួលទេប្រែប្រួលញោមនៅសុកសុកចឹងដាក់ម្ទេសមួយម៉ាត់មើលមានការៈមិនដែរហើយស្រួលទេដាក់ទឹកចូលមកកែវទៅស្រួលវិញហ៎បងអញ្ចឹងយើងដឹងដោយគោលគោលណាបងនេះលក្ខណៈនៅគោលគោលយើងដឹងជាគោលគោលអញ្ចឹងទៅអញ្ចឹងបានន័យថារូបអ្វីដែលចាំតែប្រែប្រួលនិយាយទៅណាវាចាំតែប្រែប្រួលព្រោះបច្ច័យដែលអត់ត្រូវគ្នាមួយវាហ្នឹងណាបងអាហ្នឹងអត្ថន័យរបស់ពាក្យថារូបអញ្ចឹងពាក្យថារូបដែលយើងទូទៅសម្គាល់ហ្នឹងសួរថាពីមុនមកយើងអត់ដែលឮអត់ដែលដឹងថាសំឡេងហ្នឹងគេហៅថារូបដែរទេដែលឮសូរឯងពីមុនមកអត់ទេអាសំឡេងមិនមែនរូបទេអារូបនេះអាមើលឃើញទេមិនរូបអញ្ចឹងឯងអាសំឡេងមកពីណារូបដល់ឡើយយើងរៀនមកអូអាហ្នឹងរូបដែរតាសំឡេងហ្នឹងរូបហ៎បើថាអារូបហ្នឹងគឺបានន័យថាអ្វីដែលមើលឃើញដោយភ្នែកទីហោណាអារូបអារូបអារម្មណ៍ពណ៌ផ្សេងផ្សេងហ្នឹងដល់មានភ្នែកមិនមើលឃើញកើតអញ្ចឹងឯងចុះឡើយយើងបិទភ្នែកមើលឬសូរសំឡេងអត់ឬឬសូរអញ្ចឹងបានន័យថាអូមិនដល់មានភ្នែកបានឬសូរហ៎អញ្ចឹងអារូបដែលយើងមើលឃើញតាមរយៈភ្នែកដឹងដោយភ្នែកហ្នឹងផ្សេងមួយទៀតអារូបដែលដឹងដោយសោតវិញ្ញាណអញ្ចឹងឯងអាស្រ័យសោតប្រសាទជាហ្នឹងមួយទៀតផ្សេងគ្នាទៀតអញ្ចឹងអត់ដូចគ្នាដែរជារបស់ផ្សេងគ្នាបងក្លិនរូបឯងរូបអញ្ចឹងពាក្យថារូបមានច្រើនបងមានច្រើនមានរហូតដល់សភាវៈហ្នឹងមាន20 28បង28ណាអញ្ចឹងយើងនៅក្នុងនេះសរុបឲ្យទាំងអស់ណារូបទាំងអស់មាន28ពាក់ព័ន្ធនឹងរូបណាអញ្ចឹងកុំច្រឡំថាអ្វីដែលមើលឃើញហ្នឹងហៅថារូបវាហៅថារូបមែនតែវាបានតែមួយទេមួយក្នុងចំណោម28ណាក៏អញ្ចឹងទោះបីជាបថវៃធាតបថវៃធាតុបថវៃធាតហ្នឹងអ្វីដែលរឹងរឹងហ្នឹងណាអារឹងរឹងណាធាតរឹងរឹងណាឬក៏តុនតុនតែកាលណាវារឹងតិចវាតុនអានឹងគេហៅថាបថវៃអានឹងក៏ជារូបធម៌ដែរមានណាយើងមានធាតរឹងរឹងដូចជាឆ្អឹងដូចជាអីចឹងឃើញហ៎សាច់អីចឹងរាងនៅមមសបាយទៅរឹងហ៎រឹងអីចឹងឲ្យលក្ខណៈដឹងថារឹងចឹងឬក៏តុនតុនតុនណាតើកាលណាមានលក្ខណៈរឹងតិចវាតុនអានឹងគឺជាបថវៃធាតបងបថវៃធាតអ្វីដែលហោឬក៏កោរូបដែលហោឬកោហ្នឹងណាអានឹងគេហៅថាអាប៉ោអាស្អីគេក្តៅក្តៅហ្នឹងអាហ្នឹងឬក៏តិចតិចហ្នឹងគេហៅថាទេជោអញ្ចឹងទេជោហ្នឹងបានទាំងក្តៅបើក្តៅតិចវាតិចអាហ្នឹងក៏តែក៏ដូចតែគ្នាទៅគេហៅថាទេទេជោជាដើមបងជាដើមដូចខ្យល់អញ្ចឹងយើងមើលអត់ដឹងខ្យល់អីទេហ្នឹងមែនទេណាវាយោយើងប្រែតែខ្យល់វាយោវាតាព្រះពាយខ្យល់មិនដូចតែគ្នាអញ្ចឹងកន្លែងហ្នឹងគឺសំដៅយកអ្វីដែលតង់ហ្នឹងអត់មានខ្យល់តែមិនបានទេបើអត់ទេមានតែធូរអញ្ចឹងទៀតហ្នឹងបាល់មួយហ្នឹងញោមឲ្យសម្បាច់តឹងហ្នឹងគឺមានជាតិវាយោខ្លាំង
តែជួនកាលសបាយទៅធូរអញ្ចឹងមានអាតឹងអាចិតតឹងនឹងវាតិចវាទៅជាធូរវិញអាហ្នឹងក៏វាយកដូចគ្នាដែរហើយមានខ្យល់ប្រហែលបែបខ្យល់អីអីសេងសេងអាហ្នឹងក្នុងមេរៀនលំអិតណាឥឡូវយើងគ្រាន់ដឹងជាគោលគោលត្រួសត្រួសទេក៏ហ្នឹងហើយហើយឧទាហរណ៍ដូចចក្ខុប្រាសាទឧទាហរណ៍ចក្ខុយើងមានចក្ខុអីចក្ខុបើយើងនិយាយភាសាទូទៅភ្នែកអាភ្នែកតែមិនមែនយកអាភ្នែកកឡុងឡងហ្នឹងឯណាអាចក្ខុប្រាសាទហ្នឹងបានន័យថាមានភាពថ្លាមួយនៅក្នុងប្រជ្រៃភ្នែកខាងក្នុងនេះទូចឯងมันធំឯងខាងក្នុងនេះហើយមានភាពថ្លាហ្នឹងអាចទទួលនៅរូបារម្មណ៍នឹងរូបយ៉ាងតែអាកឡុងឡងនេះជួនកាលអ្នកខ្លះមើលអត់ឃើញហ្នឹងកឡុងឡងដែរហ្នឹងមិនចឹងអញ្ចឹងមិនគេហៅភ្នែកកើតហៅអ្នកស្រុកហៅថាភ្នែកតែអាហ្នឹងគេហៅថាសាក់សំភារៈចក្ខុមិនមែនចក្ខុប្រសាទរូបទេអញ្ចឹងណាអូជាដើមណាជាដើមតិចចាំយើងរៀនតលំអិតណាឥឡូវយើងគ្រាន់ថារូបហ្នឹងគឺអ្វីដែលប្រែប្រួលឬអ្វីដែលបែកធ្លាយហ្នឹងឬក៏អ្វីដែលចាំតែប្រែប្រួលព្រោះវិរោធបច្ច័យហ្នឹងអាហ្នឹងគេហៅថារូបធម៌រូបធម៌អញ្ចឹងបងអញ្ចឹងអានេះគឺជារបស់ពិតជារបស់ជាបរមត្ថឧទាហរណ៍ណាឥឡូវឧទាហរណ៍យើងលើកឧទាហរណ៍ថាភ្លើងមួយចុះជារបស់ក្តៅអញ្ចឹងហ៎ក្តៅហ៎ភ្លើងក្តៅអាក្តៅហ្នឹងគឺជាតួបរមត្ថតែយើងហៅថាភ្លើងហ្នឹងគឺជាបញ្ញត្តិភ្លើងយើងហៅភ្លើងដល់ពេលភាសាថៃគេមិនហៅភ្លើងណាគេហៅហ្វាយយើងស្ដាប់លេខខុសគ្នាខុសគ្នាទៅអង់គ្លេសហៅគេអាក្រៅហ្នឹង fire អីណានៅវិញហ្នឹងអញ្ចឹងហៅខុសគ្នាទាំងអស់តែរបស់សម្ដៅយន់ដូចគ្នាដូចចាប់មើលមិនអួយបរាំងក៏អួយខ្មែរក៏អួយដែរតែចាប់តើអញ្ចឹងក្តៅដូចគ្នាអាធាតក្តៅហ្នឹងគឺជាបរមត្ថជារបស់ពិតអត់ប្រែប្រួលទៅជាសភាពដតីទេយល់ទេហ្នឹងតែអាចយើងហៅឈ្មោះថាអញ្ចេះថាអញ្ចេះថាអញ្ចេះហ្នឹងគឺជាការសន្និមត់របស់ភាសាអ្នកស្រុកមួយមួយអ្នកប្រទេសមួយមួយទេណាអញ្ចឹងយើងរៀននេះរៀនរបស់ពិតណារបស់ពិតឧទាហរណ៍ព្រះអង្គត្រាស់ថាម៉េចកើតចាស់ឈឺស្លាប់រើសមុខឯងខ្មែរក៏កើតចាស់ឈឺស្លាប់ប្រាំងក៏កើតចាស់ឈឺស្លាប់អាណាក៏ដឹងឲ្យតទេវតាក៏កើតចាស់ឈឺស្លាប់ព្រហ្មក៏កើតចាស់ឈឺស្លាប់កិច្ចរួយហ៎រួយទេតែឈឺនឹងលក្ខណៈផ្សេងអធិប្បាយផ្សេងគ្នាណាតែការកើតហើយត្រូវតែមានទីបំផុតគឺស្លាប់ណាអ្នកណាមួយកើតហើយអត់ស្លាប់អត់អត់មានទេអញ្ចឹងការកើតជាហេតុនាំឲ្យកើតទុក្ខអញ្ចឹងហ៎ការកើតនឹងខ្លួនឯងបើពោលដោយបរិមត្ថតួកើតនឹងក៏ជាតួទុក្ខណាជាតួទុក្ខហើយដល់ពេលកើតមកហើយនឹងទុក្ខផ្សេងផ្សេងតាមមកពេញទាំងអស់ឈឺក្បាលវិលមុខចុកចង្កេះរួយខ្នងជំងឺដំកាត់គ្រប់សពបែបយ៉ាងហេវបាយឃ្លានបាយអីគ្រប់សពបែបយ៉ាងបើគុំមានកំណើតមានជាតិជាតិពិតុខាជាតិកើតមកបើអត់មានកើតមកសួរថាអស់ហ្នឹងមានទេទុកអស់ហ្នឹងអត់ទេអញ្ចឹងបានតែចង់អត់ចង់មានអស់ហ្នឹងទៅផ្ដាច់ដើមកំណើតរបស់វាកុំកើតអញ្ចឹងហ្នឹងហើយតើការកើតមកវាមានណាហ្នឹងគេអត់រួចទេមានណាមួយកើតមកហើយវាអត់មានទុកហេវបាយក៏ទុកដែរណាទុកព្រោះឃ្លានបកានាទ្រាំអត់បរិភោគអាហារនឹងទេទុករហូតដល់អាចជួបស្រួលចុតិស្លាប់នៅពេលហ្នឹងក៏បានដែរអញ្ចឹងទាំងអស់ហ្នឹងកើតមកពីអីសេចក្តីសៅសោកសេចក្តីខ្សឹបខ្សួលសេចក្តីផ្សេងផ្សេងទាំងអស់ហ្នឹងគឺតែកើតមកពីជាតិការកើតហ្នឹងឯងតែកាលណាមានការកើតមកហើយអាហ្នឹងវាតាមមកជាច្វាយអញ្ចឹងគេចអត់រួចទេគ្រាន់ថាអ្នកខ្លះទៅវាទុកបើថាទុកប្រវេទនីហ្នឹង
តិចហើយនឹងច្រើនវាខុសគ្នាតែប៉ុណ្្នឹងទេអញ្ចឹងហ៎គាត់នឹងអ្នកមានណាកើតមកស្រួលណាទៅសួរមើលអត់ຕົកមែនអត់អត់ទេអត់មិនហេវបាយទៅយើងនេះហ្នឹងអញ្ចឹងហ៎ឈឺខ្នងឈឺចង្កេះដូចយើងនេះហ្នឹងអញ្ចឹងគេចអត់រួចទេអញ្ចឹងបើកាលណាមិនចង់មានຕົកនឹងទេត្រូវកុំកើតអញ្ចឹងហ៎ហើយអត់កើតមិនកើតអាកើតហ្នឹងវាជាផលរបស់ហេតុផ្សេងមួយទៀតហ្នឹងអញ្ចឹងយើងចង់រងាប់ការកើតហ្នឹងរងាប់អត់កើតទេដល់កុំឲ្យកើតដល់យើងបំផ្លាញហេតុដែលនាំឲ្យកើតហ្នឹងបានអញ្ចឹងហ៎អញ្ចឹងហេតុដែលនាំឲ្យការកើតហ្នឹងគឺជាតួកម្មកម្មណាកម្មចេតនាដែលជាតួកម្មនៅក្នុងមហាអកុសលមហាកុសលនិងមហាកតកោកុសលហ្នឹងឯងជាតួកម្មអញ្ចឹងយើងត្រូវតែបំផ្លាញកម្មនឹងចោលទៅដើម្បីកុំឲ្យវាមានវិបាកគឺការកើតនឹងមកតទៅទៀតអាកម្មនឹងបំផ្លាញអត់បានទៀតណាដរាបណាយើងនៅមានកិលេសអាទង្វើដែលយើងធ្វើទាំងអស់សុទ្ធតែជាតួកម្មដែលនាំឲ្យយើងនឹងទៅចាប់បដិសន្ធិកើតនៅក្នុងភពភូមិផ្សេងផ្សេងទៀតដែរអញ្ចឹងធ្វើម៉េចដើម្បីកុំឲ្យមានអាកម្មនឹងទៀតទៅចាត់កំចាត់អាអ្វីដែលធ្វើឲ្យមានកម្មអាហ្នឹងតួអីគេកិលេសអញ្ចឹងមកយើងត្រូវការកំចាត់កិលេសហ្នឹងឯងជាដើមហេតុអញ្ចឹងហ៎តើកំចាត់ຕົកផ្សេងផ្សេងដែលយើងកំពុងឈឺក្បាលវិលមុខអីផ្សេងផ្សេងឧទាហរណ៍ណាຕົកអស់ទាំងហ្នឹងតើកំចាត់បានទេអត់បានទេវាជាផលអញ្ចឹងហើយវាមកពីណាមកពីជាតិមានជាតិកំណើតកើតមកហ្នឹងគឺវាត្រូវតែមានអពុហ្នឹងតាមមកជាធម្មតាហើយចង់កុំឲ្យមានជាតិហ្នឹងធ្វើម៉េចធ្វើអត់កើតទេបើកាលណាយើងនៅមានកម្មអញ្ចឹងត្រូវតែបំផ្លាញកម្មបំផ្លាញកម្មបំផ្លាញអត់កើតទៀតវានៅមានបច្ច័យនៅនាំមកកើតកម្មគឺតួកិលេសអញ្ចឹងដល់តើបំផ្លាញកិលេសដល់បំផ្លាញកិលេសអស់ទៅចប់ការទង្វើដែលធ្វើហ្នឹងមិនមែនជាតួកម្មទៀតទេបើអត់មានកម្មទេវិបាកផលដែលយើងត្រូវតែទៅកើតនៅក្នុងភពភូមិផ្សេងផ្សេងទទួលទុកផ្សេងផ្សេងហ្នឹងវាលែងមានណាអញ្ចឹងយើងដើម្បីកុំចង់បានរួចផុតចាក់ទុកត្រូវធ្វើម៉េចកុំចាត់កិលេសកំចាត់កិលេសឲ្យស្គាល់កិលេសណាណៅមួយកិលេសឡើង30 40ឆ្នាំ60 70ឆ្នាំហើយក៏ស្គាល់កិលេសផងហ្នឹងអញ្ចឹងញោមសួរញោមប៉ុន្មានឆ្នាំហើយញោម70ជាងឲ្យស្គាល់កិលេសណាណៅមួយវារាល់ថ្ងៃដេកមួយវារាល់យប់អត់ទាន់ស្គាល់វាលេងឲ្យខ្លាំងអញ្ចឹងហ៎អញ្ចឹងມັນពិបាកលះវាហ្នឹងញោមបបដឹងវាស្គាល់មុខវាហើយកំឡុងខោយើងវាធ្វើឲ្យអត់ការទៀតអញ្ចឹងហ៎ដឹងថាធ្វើបាបអត់អីធ្វើទៅប្រហែលវាបាបមិនសូវខ្លាំងអីហ៎មានការចាំបាច់ត្រូវធ្វើមានលេះរហូតទេហ្នឹងហើយមានរហូតឥឡូវអត់អីម្ដងសិនណាចាំឲ្យក្រោយឡើងចាំឈប់អីចឹងទេមានលេះរហូតអញ្ចឹងគឺលេះវាមានកំឡុងខ្លាំងវាធ្វើបានហ្នឹងហើយអញ្ចឹងបើមិនឲ្យវាមានកំឡុងខ្លាំងយើងត្រូវតែឲ្យបញ្ញាយើងមានកំឡុងខ្លាំងបញ្ញាកើតមកពីអីសិក្សាបរិយ័តឲ្យបានត្រឹមត្រូវហើយនាំយកទៅបដិបត្តិមានទេសនាញោមណាចិត្ត1ម៉ោងមិនទៅគ្រាន់បើអីណាអាយុ70អីកិលេសវាខ្លាចចិត្តអីចឹងឲ្យហ៊ានកើតអីសួរខ្លាំងជាក្មេងទេតោះអញ្ចឹងហ៎ខ្លាំងជាក្មេងមែនញោមក្មេងថាឲ្យមកមុំអត់ងក់ងោទេនឹកចាស់ទៅសួរបន្តិចអូខឹងកូនចៅឡើងមួយខែអីហ៎កុំធ្វើគ្រាន់បើអីណាចាស់អត់កើតកិលេសនោះកិលេសបោះចាស់បែបបោះចាស់កិលេសបោះក្មេងបែបបោះក្មេងអញ្ចឹងហ្នឹងហើយ
កលាស់កំលេងសាយបើវាអសោះពាក្យកោយើងឡើងស្អិតនៅជាមួយយើងឡើងស្វាមអស់ហ្នឹងហើយមិនជាយើងបានទៀតជឿហ៎ថ្ងៃហ្នឹងបាច់ទៅរៀនទេក្តៅចង្វាក់ហ្នឹងថោអត់ទៅស្ដាយមេរៀនថ្ងៃហ្នឹងរៀនរੂផងណាអីទេមើលតាមឡាយបានតាមើលតាមឡាយវាមិនដូចរៀនសុតសុតទេហើយក្តៅម្លឹងម្លឹងតោះមិនបាច់ឈឺធ្វើមិនយកអាណាមើលរហ័យផលរហូតហ្នឹងវាលេះហ៎នៅពេលតាមមកតាមក៏លេះអូចឹងមែនណោះអត់អីចឹងឈប់ងាយតាមវាបាត់ទៅទៅខាន់បាមួយក៏លេះចឹងហ៎តញោមញោមនារីនារីចឹងហ៎នារីតែញប្រកេននេះប្រកេនមិនសិនហាត់ប្រានអាត្មាមួយមក3អាទិត្យទៅអត់ទាន់បាននេះអញ្ចឹងឲ្យញាតិញោមទាំងអស់ចូលរួមអនុមោទនាមួយគាត់នឹងក្រុមគ្រួសាររបស់គាត់ណាងាយមិញចេញពីបរិញ្ញានេះ2ម៉ោងហើយតើបរិញ្ញានោះ2ម៉ោងទៀតដើរជាង1ម៉ោងនឹងដើរលើមិនសិនហាត់ប្រានព្រោះឯងទៅក្រៅមិនភ្លៀងបានហាត់អញ្ចឹងយូរយូរទៅក្រៅម្ដងមកនឹងឡើងអត់សល់ទៅក្រៅញឹកទេបានមិនសិនហើយលែងលែងសៅហើយកិលេសវាអាងហើយកុំតោកអីនរនេះមានមិនសិនហើយហើយដល់មួយទៀតថាងអត់ទេតោទៅវាបានធ្វើចលនាខ្លាំងជាងបានឃើញនេះឃើញនោះអូខេកិលេសវាចង់ឃើញយើងឃើញហ៎ពួកយើងសុបាយរងថ្ងៃក៏សុបាយដោយសារកិលេសកាត់ទុកក៏កាត់ទុកដោយសារកិលេសកិលេសនាំឈួតទាំងអស់គ្នាទាំងញោមទាំងលោកទាំងម្សក់អញ្ចឹងហ៎វាបង្វក់រហូតហ៎កំលែងសើចមកវាអសោះហើយយើងមើលតងងាយអីស្គាល់វាងាយដឹងវាអត់ដឹងសោះញោមអត់ចូលសាលាធរទៅស្ដាប់លោកទេសនាតាមរោងបុណ្យផ្សេងផ្សេងសួរញោមស្គាល់ហ៎អត់ទេបានអួយអង្គនេះទេសបរុះហាបរុះសួរយល់អត់យល់ដឹងថាព្រោះតែមិនដឹងយល់ហើយព្រោះនឹងព្រោះអីគេចិត្តខ្លួនឯងគេលោភៈស្ដាប់ធម៌លោភៈកើតទេកើតអូអង្គនេះទេកំ plaign ល្អហ៎យកអាកំ plaign ទេអូអង្គនេះសំឡេងល្អមែនទេនិយាយមកស្ដាប់ទៅព្រោះសេចក្ដីហ្មងយកតែព្រោះទេអង្គហ្នឹងសំឡេងស្អកស្អកបាច់យកទេទេសនាស្ដាប់មិនសោះដឹងរឿងទេហើយវាធ្វើតាមកិលេសរបស់ខ្លួនឯងទាំងអស់តែបើបញ្ញាអត់ទេសច្ចៈយកខ្លឹមសារក្នុងធម៌យកមកណាមិនសំខាន់ទៅលើសំឡេងព្រោះសំឡេងស្អកសំឡេងអត់យកចិត្តញោមឬក៏សំឡេងយកចិត្តញោមអញ្ចឹងអត់ពាក់ព័ន្ធទេយកសច្ចៈធម៌យកតួធម៌ហ្នឹងមកដើម្បីឲ្យកើតកុសលចម្រើនបញ្ញាអញ្ចឹងបាទអាត្មាថាហ្នឹងទោះបីប្រសក់ក៏ដោយលោកក៏ដោយបើកាលណាបើកបង្ហាញធម៌បានត្រឹមត្រូវរៀនទៅកុំបាច់ដល់ក្រហមបានរៀនចូលស្លៀកខោពាក់អាវរៀនចូលទេយើងមិនទៅរៀនខោរៀនអាមកពីណាយើងចេះពីអីតារៀនធម៌តាយកធម៌មកតាអញ្ចឹងហ៎អញ្ចឹងប្រសក់ក៏រៀនទៅលោកក៏រៀនទៅឲ្យតែចេះធម៌បើបង្ហាញធម៌បានត្រឹមត្រូវអូខេហើយអញ្ចឹងណាអ្នកខ្លះលេងចូលចិត្តអញ្ចឹងញោមជាប់តែក្រហមក
ឃើញរសជាតិវាខុសគ្នាញោមមកចូលសាលាធម៌ស្ដាប់អញ្ចឹងហើយនឹងចូលខាងក្រៅឃើញរសជាតិវាដូចគ្នាខុសគ្នាបាទខុសគ្នាអត់ដូចគ្នាទេអញ្ចឹងចូលសាលាធម៌មានឱកាសកើតកុសលច្រើនគួរសមបើអត់ចូលសាលាធម៌ទេឱកាសកើតកិលេសច្រើនមែនតែនមិនច្រើនគួរសមទេណាច្រើនមែនតែនណាហើយតើយើងកិលេសកិលេសហ្នឹងមានអ្នកគេខ្លះយើងនិយាយយកគោលគោលណាលោភៈទោសៈមោហៈអាហ្នឹងឯងតួកិលេសហើយយើងក៏មិនសើឲ្យថាកិលេសស្អីដូចតំណងស្អីផ្សេងអញ្ចឹងមែនទេណាកិលេសអាលោភៈសេចក្តីត្រេកត្រអាលសេចក្តីជាប់ជំពាក់រាគៈអីផ្សេងៗហ្នឹងគឺគាត់តែប្រើពាក្យអញ្ចឹងទេការពុតតួលោភៈគឺលោភៈចិត្តសឹកថ្ងៃមកធ្វើការហើយយើងឧទាហរណ៍លោកប្រើពាក្យរាគៈនៅយកភាសាយើងមករាគៈជើងកាលសំដៅយកអារឿងផ្សេងតែធោះអត់ទេក្តោបទាំងអស់រាគៈមួយម៉ាត់ហ្នឹងណាព្រោះហើយអ្នកទាំងអស់គ្នាសុទ្ធតែមានរាគៈអ្នកណាអត់រាគៈខ្លះមានទេលោកក៏មានរាគៈដែរអ្នកដែលអត់មានរាគៈហ្នឹងរាគៈប្រភេទណាកាមរាគៈរូបរាគៈអរូបរាគៈបើកាមរាគៈហ្នឹងអាណាគេមិញបានបហាបានលះបងបានកំចាត់បានតែរូបរាគៈអរូបរាគៈហ្នឹងអត់ទាន់លះបានទេថ្នាក់ព្រះអរិយបុគ្គលដល់អាណាគេមីក៏អត់ទាន់លះបានដែរអញ្ចឹងណាអញ្ចឹងរូបរាគៈអរូបរាគៈរហូតដល់ព្រះអរហន្តអរហត្តមគ្គបានលះបានបានអស់ព្រះអរហន្តអស់ហើយមានហើយដែលយើងអត់យល់ហ្នឹងយើងឲ្យតែលឺសូរពាក្យមកមុំចេះយកអ្វីដែលយើងធ្លាប់គិតធ្លាប់លឺមកហើយវាជ្រួតជ្រាបទៅទៅវិនិច្ឆ័យអត់ត្រូវធរខុសធរណាចង់ចង់ដឹងថាញោមជាពុទ្ធជនឬជាព្រះអរិយបុគ្គលយកអីមកវ៉ះហាកិលេសយកកិលេសមកវ៉ះញោមមើលនៅក្នុងគម្ពីរអនុស័យយមកៈណាអនុពាក់ព័ន្ធនឹងអនុស័យអញ្ចឹងនៅក្នុងអនុស័យហ្នឹងគឺព្រះអង្គសម្ដែងពាក់ព័ន្ធនឹងបុគ្គលអន្តរកាលស្លាប់ក្នុងសង្សារវត្តស្លាប់ពិភពមួយទៅភពមួយពិភពមួយទៅភពមួយទៅមកទៅមកហ្នឹងអ្នកណាខ្លះព្រះអង្គយកឲ្យទៅវ៉ះគិលេសព្រះអង្គប្រើអ្នកខ្លះមានអនុស័យ7លោកប្រើអញ្ចឹងសត្តអនុស័យអនុសេនតិចកាណានេះមានអនុស័យ7ដល់ពុទ្ធជនណាអ្នកខ្លះទៀតលោកថាបញ្ចអនុស័យអនុសេនតិមានអនុស័យដែលសងំនៅក្នុងខន្ធសន្តានរបស់ខ្លួនមាន15ទេលះបងទិដ្ឋិនឹងវិជាកិច្ឆាបានហើយកន្លែងហ្នឹងសម្ដៅយកសោតានឹងចក្រធិគាមីដល់កន្លែងខ្លះទៀតលោកថាតយោអនុស័យអនុសេនតិលះបងកាមរាគៈបានមួយទៀតអញ្ចឹងហ៎ព្រោះអញ្ចឹងនៅសល់តែមានអ្នកនៅសល់តែភវរាគៈហើយនឹងអវិជ្ជាអញ្ចឹងនឹងបានដល់អនាគាមីណាអនាគាមីឡើយមានកាមរាគៈអញ្ចឹងនៅសល់3ហ្នឹងគឺអនាគាមីនៅមាននៅមានគេនៅមានមានអ្នកនៅមានភវរាគៈណាលោភៈតួលោភៈដែលពាក់ព័ន្ធជាមួយនឹងភវរាគៈហើយនឹងនៅអវិជ្ជាណាអវិជ្ជាគឺតួមោហៈអញ្ចឹងយើងហៅអវិជ្ជាសេចក្តីល្ងងខ្លៅអញ្ចឹងគឺអង្គធម៌បានដល់មោហៈតអានឹងហូតអានឹងដល់ទៅអស់លិញនឹងដល់ទៅព្រះអរហន្តណោះបានអស់លែងមានអញ្ចឹងឯងអញ្ចឹងអ្នកទាំងអស់គ្នាសុទ្ធតែមានអនុស័យ7ដូចគ្នារួមទាំងអាត្មាផងដែរខ្ញុំច្រឡំឃើញបួសយូរអញ្ចឹងតិចអស់កិលេសអីអត់មានអស់ទេញោមនៅតែណាអស់មិនកើត
អស់បានដរាបណាដរាបណាមគ្គចិត្តមិនទាន់កើតឡើងបុគ្គលនឹងមិនទាន់ឈ្មោះថាអស់កិលេសទេអញ្ចឹងណាអញ្ចឹងបើកាលណានៅក្នុងសង្សារវដ្តហ្នឹងមិនថាលោកថាផ្សោយណានេះគ្រាន់តែរូបបែបទេតើកាលណាមានសោតាបតិមគ្គកើតឡើងហ្នឹងកើតឡើងនៅពេលណាញោមខ្លាជាសោតាបតិផលអញ្ចឹងទៅអស់ម៉ានដួងហើយអស់លោភៈទិដ្ឋិកតៈសម្បយុត4នេះអស់ហើយហើយវិជ្ជាកិឆានេះមួយក៏អស់ដែរហ្នឹងមិនអស់ហើយសួរអាត្មាបានសោតាបតិមគ្គណោមានកហមកហមទៅធ្វើអីកិលេសនឹងកើតទេធ្វើបានទេអត់ទេខ្ញុំស្គាល់លោកស្គាល់ប្រសក់ទេខ្ញុំកិលេសស្គាល់ទេអត់ទេសួរដូនជីឯងខ្ញុំថាកោសក់អីស្លៀកពាក់សហើយនឹងកិលេសវាខ្លាចទៅសោះអត់ខ្លាចទេវាមិនមានសត្វមានបុគ្គលមកវិញណាកិលេសគឺទួសភាវធម៌មានហេតុបច្ច័យវាកើតអត់ហេតុបច្ច័យវាអត់កើតអញ្ចឹងវាអត់រើសមកថាលោកថាប្រសក់អីទេអត់រើសទេតែគ្រាន់ថាលោកមានការចម្រើនអប់រំមានឱកាសអប់រំបានច្រើនចឹងស្គាល់វាច្រើនស្គាល់មុខវាច្រើនអាចកើតបានវាមានកម្លាំងខ្សោយជាងធម្មតាចឹងទៅណាតែក៏មិនទៀងដែរកន្លែងខ្លះក៏វាដល់មានហេតុមានបច្ច័យគ្រប់គ្រាន់នេះក៏មានកម្លាំងពេញបបដូចគ្នាហ្នឹងពេកមិនរួចទេចឹងហ៎លោកគ្រូសានសុជាបួសយូរហើយប្រកែមិនសឹកទេមិនទាន់ដល់ហេតុដល់បច្ច័យហើយដល់ញោមមួយមួយអូស្ដាប់ធម៌បរុសណាលោកម្ចាស់គ្រូអស់សឹកទៅលំព្រះឆ្អប់គ្រូមិនចង់និយាយថាអកតញ្ញូឯងខ្ញុំណាបានចំណេះដឹងធွားឯងផ្សេងៗមកពីលោកហើយគ្រាន់តែជារឿងរបស់លោកដែលអស់ឧបនិស្ស័យរឿងរបស់គេសោះហ្នឹងបែរទៅស្អប់គ្នាទៅជេរគ្នាអីចឹងហើយមានដឹងកូនគ្រូពីមុនស្ដាប់ធွားចូលនេះចូលហើយដល់ពេលឥឡូវបានអាចំណេះដឹងមកល្មមល្មមហើយគួរតែដឹងកូនទៅអត់ទេទៅជេរគាត់ទៀតគាត់ធ្វើអីយើងគាត់មានធ្វើអីយើងគាត់ឲ្យតែសេចក្តីល្អឲ្យតែធัวឲ្យយើងតើគាត់មានតែធ្វើអីយើងឃើញគេលេះយើងវាលយហ៎អញ្ចឹងធ្លាប់បានរបស់អីពីគេមួយហើយបែរទៅជាតេះដៀលជេអីគ្រប់សពបែបយ៉ាងដោយការមិនពេញចិត្តអញ្ចឹងហើយញោមរាល់ថ្ងៃនឹងគឺថាឲ្យតែលោកបួសហ្នឹងដឹងអាលោកហ្នឹងលោកអត់សឹកទេតាឆឹកហ្នឹងមិនមែនលោកទៀតទេអញ្ចឹងហ៎អញ្ចឹងស្គាល់តែលោកទេខាវាលោកឡើងស្គាល់អញ្ចឹងអត់ចេះគិតសោះមិនពាក់ព័ន្ធអីចឹងចឹងតែកាលណាគាត់បរិញ្ញាបត្រត្រូវយកទៅគាត់បរិញ្ញាបត្រខុសខ្ញុំយកលោកក៏ដែរតែបរិញ្ញាបត្រខុសខ្ញុំយកខ្ញុំឃើញអាច្បងក៏អីខំក៏ហមនឹងហើយថាបរិញ្ញាបត្រត្រូវទាំងអស់ខ្ញុំច្រឡំមកសោះអត់ទេណាត្រូវចេះគិតឡើងចាំថ្ងៃនឹងចូលរឿងតាណាតានេះច្រើនណាស់ខ្ញុំចេះគិតចេះគិតខ្លះណាស់ញោមងាយរៀនយកធွားទៅកំជាប់គ្រូកំជាប់ប្រសក់កំជាប់លោកជាប់ធွားរបស់ព្រះល្អជាងណាហើយយើងចេះគិតអញ្ចឹងថ្ងៃដូចស្មាថាមិនអញ្ចឹងយើងជាមនុស្សល្អណាស់ទៅហើយពីមុនប្រសើរត្រឹមត្រូវពេញចិត្តណាស់ល្អណាស់ប្រគេនចង្ហាន់បណ្ឌបាតប្រគេនទីសេនាសនៈបច្ច័យបុណ្យគ្រប់សពបែបយ៉ាងគ្រាន់តែគ្នាសឹកទៅខ្មែរតែដៀលគ្នាឡើងអស់លេងពីខ្លួនចឹងក៏មានញោមធ្វើចឹងមិនកើតញោមមើលព្រះសិរីបុត្រព្រាមអីស្មួយសោធៈព្រាមហ៎ដាក់បាតឲ្យលោកតាមម្ដងសោះហ្នឹងរំលឹកគុណដល់ព្រាមហ្នឹងអត់ភ្លេចទេសុំមកបួសអត់មានអ្នកណាបួសឲ្យទេចឹងព្រះអង្គសួរអ្នកណាដឹងរំលឹកគុណរបស់ព្រាមហ្នឹងបានខ្លះព្រះសិរីបុត្ររំលឹកនឹកគុណបានកាលពីមុនធ្លាប់ដាក់បាតដូចមកវែកហ្នឹងណាញោមមើលមើលឃើញណោះដឹងគុណហើយជាន់នេះឲ្យចំណេះដឹងយើងជួនកាលពីមុនមិឆាទិដ្ឋិពេញបឹបតែឯងបានគ្រាន់បើយល់ធោះយល់អាឯត្រឹមត្រូវហើយ
គាត់ណាគាត់សឹកសោះហ្នឹងទៅចេះគាត់អីចឹងសំរុំណាស់នឹងល្អដែរចឹងនឹងល្អគេធ្វើចឹងហ៎អញ្ចឹងកុំធ្វើចឹងហីណាអាត្មាសុំវមករៀនធូរឲ្យចេះគិតខ្លះទៅណ៎និយាយចឹងចឹងផ្លែកមួយម៉ោងមកដែរញោមនិយាយរឿងធွားនេះអុយតឹងស្ទើរតោះអញ្ចឹងចេះញោមណាអឺចូលមកមើលមេរៀនអញ្ចឹងអាត្មាសូមឲ្យញោមឃើញអឺមេរៀនដែលយើងពង្រៀនហ្នឹងតើអឺមកពីណាពីណីអញ្ចឹងណាព្រោះឲ្យដឹងតាទីមកទីដែលយើងត្រូវសំដែងហ្នឹងតើយកមកពីណាព្រោះអញ្ចឹងញោមមើលនៅក្នុងភាសាបាលីសិនណានៅក្នុងទំព័ររបស់អាត្មាធ្វើឲ្យញោមតូចហ្នឹងទំព័រទី67ណាពាក់ព័ន្ធនឹងរូបៈបរិឆេតោហៅថារូបបរិឆេតរូបបរិឆេតណាខ្មែរយើងឬក៏យើងហៅទូទៅមួយទៀតថាបរិឆេតទី6អញ្ចឹងលេខ6ហ្នឹងគឺបរិឆេតហ្នឹងលោកសំដែងលំដាប់ទី6ពាក់ព័ន្ធនឹងរូបអញ្ចឹងហៅថារូបបរិឆេតក៏បានឬហៅថាបរិឆេតទី6សំដែងពីរូបក៏បានដែរស្គាល់រូបណារូបប្រែថាម៉េចមិញហ៎រូបមិនមែនប្រែថារូប28អាប្រែថាអា28គេថារូបមាន28មិនមែនប្រែថា28ទេអ្វីដែលបែកធ្លាយឬប្រែហើយព្រួលតោះអញ្ចឹងយើងមើលកន្លែងនេះខ្ញុំណានេះគេថាមកអញ្ចឹងទៅចាំហើយចាំអាត្មានាំអានណាខ្ញុំអានអញ្ចឹងគេថាទី1ទី2នេះគឺជាពាក់ព័ន្ធជាមួយនឹងគេហៅថា structure រចនាសម្ព័ន្ធរបស់រូបគេថាទី2ហ្នឹងណាតើលោកសំដែងពាក់ព័ន្ធនឹងរូបហ្នឹងនិយាយពីរឿងអីគេខ្លះចំណងជើងគឺកន្លែងហ្នឹងហាក់បីដូចជាមេតិកាចំណងជើងរឿងធំធំនៅហ្នឹងយល់ទេអញ្ចឹងនៅក្នុងគេថាទី2របស់រូបណារបស់រូបបរិឆេទហ្នឹងសមុទ្ទេសាវិភាគាចសមុទ្ឋានាកលាបតោអីទៀតបវត្តិកកមតោចេតិបញ្ចធាតថាសੰគហោអញ្ចឹងញោមមើលនៅមួយសិលឹកទៀតនៅក្នុងសភុឲ្យញោមវិញឃើញនៅនឹងហើយខាងមុខក៏ឃើញអ្នកគាថាឃើញគាថានៅខាងមុខហ្នឹងឯងអ្នកគាថាហ្នឹងណាបងអាចនៅក្នុងផ្ទាំងចែកទៅមិញហ្នឹងគាត់ធំធំហ្នឹងបងនឹងគឺមកពីគាថាហ្នឹងណាមកពីបល័យហ្នឹងណាឃើញហ្នឹងនៅខាងក្រោមពួរខាងក្រោមផុតនៅក្នុងអីប្រអប់4ជ្រុងលឿងលឿងហ្នឹងលឿងហើយអត់ទេនៅខាងក្រោយខាងក្រោយឃើញសុំធំណាហើយមានពាក្យប្រែមកហ្នឹងណាឲ្យដឹងសិនណាដឹងថាហ្នឹងយកមកពីបល័យហ្នឹងណាព្រោះបានមកពីបល័យហ្នឹងហើយព្រោះពីហ្នឹងទៅលោកសំដែងយ៉ាងម៉េចញោមសំដែងរូបអញ្ចឹងញោមមើលនៅក្នុងគាថាទី1នេះព្រោះគាថាទី2អញ្ចឹងណាគាថាទី2និយាយពីរឿងអីពីរឿងហាក់បីដូចជាចំណងជើងឬក៏មេតិការបស់រូបដែលយើងត្រូវរៀននឹងឯងព្រោះអញ្ចឹងយើងមើលខាងក្រោមណានេះនេះហ្នឹងណាសមុទ្ទេសាវិភាគាចៈសមុទ្ឋានាកលាបតោបវត្តកកមេតោចេតិ
បញ្ចធាតដ្ឋសង្កហោថាអានថាតាអាត្មាមើលសមុតេឲ្យអានតាមកុំអានអានខ្លួនឯងអានខុសហើយចាំយកខុសអញ្ចឹងអញ្ចឹងណាសមុតេសាវិភាគាចវិភាគាចសមុតឋានាសមុតឋានាកលាបតោកលាបតោកុំអានកលាបណាអានកលាបកលាបតោបកវត្តទឹកកមតោចេតេបកវត្តទឹកកមតោចេតេបញ្ចធាតដ្ឋសង្កហោចេះអានអត់ចេះអានអ្នកនេះអត់ទេអត់ចេះសួរណាកុំអានយកទៅទិញខុសហើយបាក់កែឲ្យខ្ញុំណាបាក់កែតោះអាចចេះថាតាមកម្ដងទៀតសមុតេសាវិភាគាចសមុតេសាវិភាគាចសមុតឋានាកលាបតោសមុតឋានាកលាបតោបវត្តកមតោចេតេបវត្តកមតោចេតេបញ្ចធាតដ្ឋសង្កហោបញ្ចធាតដ្ឋសង្កហោតែយើងតែងយ៉ាងណាស់ដូចដាក់សម្លេងទំនងឲ្យគេហៅថាតង់ណាសហមតេសាវិភាគាចសហមតេសាវិភាគាចសហមតឋានាកលាបតោសហមតឋានាកលាបតោបវត្តកមតោចេតេបវត្តកមតោចេតេបញ្ចធាតដ្ឋសង្កហោបញ្ចធាតដ្ឋសង្កហោតែញ៉ាំចាំអានឹងចេញប្រឡងហើយតងអស់ថាអ្នកនេះថាលឺលឺសមតេសាវិភាគាចังសមតឋានាកលាបតោបាវតកមតោចេតេបញ្ចធាតដ្ឋសង្កហោសមតេសាវិភាគាចังសមុតឋានាកលាបតោបាវត្តកមតោចេតេបញ្ចធាតដ្ឋសង្កហោសមុតេសាវិភាគាចសមុតឋានាកលាបតោបាវត្តកមតោចេតេបញ្ចធាតដ្ឋសង្កហោបានណាស់នឹងយើងគៀថាមួយនឹងចាំហើយអញ្ចឹងមុននឹងចូលដល់រឿងកន្លែងមិញអាត្មាភ្ជាប់សេចក្តីឲ្យចូលខាងដើមបន្តិចសិនណាចាំយើងចូលដល់កន្លែងហ្នឹងណាអញ្ចឹងគៀថាមិញហ្នឹងមានឈ្មោះថាមេតិកាមេតិកាហ្នឹងគឺជាម៉ែមេបតស្គាល់មេបតទេមេបតដាក់បតធំធំបើយើងនិយាយទូទៅគេថាដូចជាចំណងជើងអញ្ចឹងយើងហៅថាមេតិកាចំណងជើងរឿងធំធំមានរឿងអីមកក្រុមហ្នឹងអញ្ចឹងណាអាហ្នឹងគេហៅមេតិមេតិកាហើយមេតិកាប្រែថាម៉ែមេបតមេកូនមេនោះម៉ែ
ចឹងមែននឹងបានឯងសំខាន់សំខាន់យកអាធំធំគោលគោលចឹងណាបងអញ្ចឹងញោមឃើញអាមោះនេះអានាមអមដងទៀតមកទាំងអស់គ្នាតោះពីរហ្នឹងគឺគាថាទី2ណាបងសមតថាសាវិភាគាចាំសមតឋានាកលាបតោបាវតកមេតោចេតេបញ្ចធិតតថាសង្កហោប្រែការរួមរួមឬការសង្គ្រោះឬការរាប់ចំនួនដោយរូបសមុទេសៈ1ដោយរូបវិភាគៈ1ដោយរូបសមុទ្ទៈ1ដោយរូបកាលៈ1ដោយរូបកោតកាមៈ1អាតាមអាត្មាថាតានសមាចឹងមាន5ប្រការគឺដោយរូបដោយរូបសមុទ្ទេសៈ1ដោយរូបដោយរូបវិភាគៈ1ដោយរូបវិភាគៈ1ដោយរូបសមុទ្ឋាន1ដោយរូបសមុទ្ឋាន1ដោយរូបកលាបៈមុខដោយរូបកលាបៈ1ដោយរូបកលាបៈ1ដោយរូបបវត្តិកមៈ1ដោយរូបបវត្តិកមៈ1ចឹងយើងអានតាមបាលីដដែលណាហើយមួយទៀតបើចង់អានបែបរូបបែបរបស់ខ្មែរណាញោមស្ដាប់ហេតុអីបានសំខាន់ឡើយហ្នឹងញោមដែលមកបងមលោះដល់ច្រើនហ្នឹងគឺយកទៅអានខ្លួនឯងហើយអានអត់ត្រូវទៅអានអត់ត្រូវហើយមិនទាំងខុសមិនទាំងខុសហើយកែអត់រួចឯងកែទៅមកទៅដដែលដដែលហ្នឹងអញ្ចឹងបានអាត្មាថាកុំអានទាំងអីស្ដាប់សិនឲ្យដឹងថាទាំងមិនសិនណាបងអញ្ចឹងបើកាលណាយើងអានលក្ខណៈរបស់ខ្មែរឧទាហរណ៍ណាយើងអានចេះបានណាដោយរូបសមុទ្ទេសមួយដោយរូបវិភាគ1ដោយរូបសមុទ្ឋាន1ដោយរូបកលាប1ដោយរូបបវត្តិកមៈអានេះវាអត់មានវាមានអានបវត្តិកមៈអញ្ចឹងវាអត់អានប្រកបបានអញ្ចឹងដោយរូបបវត្តិរូបបវត្តិកម1វាអត់អានកមកកមអញ្ចឹងវាអត់អានអត់និយមណាអញ្ចឹងយើងអានចូលជាភាសាបាលីមកណាបងអញ្ចឹងអីគេឬក៏យើងអានជាកុំកាត់រូបសមុទេសៈ1រូបវិភាគៈ1រូបសមុទ្ឋាន1រូបកលាបៈ1រូបបវត្តិកមៈ1អញ្ចឹងអាហ្នឹងហាក់អានបែបកុំកាត់តែបើយកតាមបាលីមករូបៈណារូបដោយរូបៈសមុទេសៈ1ដោយរូបៈវិភាគៈ1ដោយរូបៈសមុទ្ឋាន1សមុទ្ឋានៈអានៈក៏បានដែរណាសមុទ្ឋាន1ឬក៏សមុទ្ឋានៈក៏បានដែរដោយសារខ្មែរយើងពិបាកត្រង់កន្លែងថាអាខ្លះសំឡេងខោសៈទាញសំឡេងអខោសៈទាញសំឡេងខោសៈកដាស្រាកាដកដកដាស្រាគាអញ្ចឹងណាអញ្ចឹងទៅអានពិបាកណាតែបរទេសក៏គេមានដែរសំឡេងខោសៈនិងអខោសៈស្អាគឺស្អាហ្មងនៅលើភ្ជុញ្ញៈមួយណាក៏ស្អាទាំងអស់នៅខ្មែរយើងតិចស្អាតិចស្អៀនតិចស្អៀនតិចស្អាអញ្ចឹងណាអញ្ចឹងឃើញយើងអានពុសាឡាធម្មាដល់ថៃវាទៅរៀនតាមម្លេងរបស់យើងនោះហើយរបៀបលក្ខណៈចំអាប់យើងណាវាអត់អានកុសលាធម្មាដូចយើងហីវាឃើញអាស្រៈអាហ្នឹងដាក់ធម្មាដាក់នៅស្អៀមអញ្ចឹងតើអានស្អៀមដាក់ក
កុសលាធម្មាដាក់កុសលាវិញមានត្រោណាអត់ត្រោហ្នឹងខ្មែរយើងណាគេអានពុសលាកុសលាហ្នឹងអញ្ចឹងអញ្ចឹងបើទេមកអានវល់ខ្ញាល់ភាសាយើងតាឡើយយើងអានតាមរូបៈណារូបៈសមុទេសអយុដាយើងម្ដងទៀតការរួបរួមឬសង្ការសង្គ្រោះឬការរាប់ចំនួនរូបក្នុងកហៈនេះនោះមាន5ប្រការគឺដោយរូបៈប្រវត្តកមៈរូបៈប្រវត្តប្រវត្តកមៈតើអ្នកញោមណាហានត្រូវណាតើទាំងអស់គ្នាបល័យប្រែសម្មតទេសាវិភាគាចាសម្មតឋានាកាលាបកោបវត្តកមៈតោចេតេបញ្ចធាតតថាសង្ឃោការរួបរួមឬការសង្គ្រោះឬការរាប់ចំនួនក្នុងរូបសង្ឃោអនុមាន5ប្រការដោយរូបវិភាគៈ1ដោយរូបសមុដ្ឋានៈ1ដោយរូបកលាបៈ1ដោយរូបបវតកម្មៈ1បើសិនគេអានថារូបសមុទេសៈរូបវិភាវិភាគៈរូបសមុដ្ឋានៈក៏គេអានដែរណាពួកអីគេអានលក្ខណៈញែកទៀតអញ្ចឹងអានរូបបដោអញ្ចឹងណាតែបើជាប់អញ្ចឹងរូបៈអញ្ចឹងបានន័យថាការអានវាអសត់ទៀងទាត់ណាក៏បល័យអានបែបបល័យហ្មងស្រួលណាបងតោះណាអញ្ចឹងអានអញ្ចឹងណាតែញ៉ាំចាំទៅហ្នឹងបងតែញ៉ាំចាំណាកុំភ្លេចដាក់សេមកលោកគ្រូថាឲ្យទន្ទិញឲ្យចាំទៀងបល័យហើយនឹងពាក្យប្រែប៉ណ្ណឹងឯណាប៉ណ្ណឹងតែញ៉ាំចាំទៅបងនឹងគឺជាមេតិកាដែលយើងចាំនឹងទៅយើងដឹងថាអូរៀនរូបរៀនរឿងអីគេខ្លះដឹងរឿងហ៎ប្រហែលរឿងរូបដែលយើងត្រូវដឹង1 2 3 4 5អូរៀនរូបហ្នឹងគឺ5រឿងធំធំអញ្ចឹងណាពាក់ព័ន្ធនឹងរឿងរូបដែលយើងរៀនហ្នឹងមានរឿងធំធំ5ដែលត្រូវនិយាយដែលព្រះអនុរុទ្ធាចារ្យលោកលើកយកមកអញ្ចឹងណាបាទតោះណាបាទអញ្ចឹងអឺមិញយើងឃើញរូបៈសមុទ្ទេសៈអញ្ចឹងហ៎ចុះរូបៈសមុទ្ទេសៈមិញបានន័យថាម៉េចឥឡូវឲ្យនិយមន័យឬក៏អត្ថន័យរបស់ពាក្យហ្នឹងដោយសង្ខេបណាថា1ណា1ហ្នឹងគឺមួយរូបហ្នឹងអញ្ចឹងហ៎1ការរាប់នៅចំនួនរូបធម៌ទាំងអស់ដោយសង្ខេបជាមេតិកាឃើញណាដោយសង្ខេបជាមេតិកាឈ្មោះថារូបៈសមុទ្ទេសៈអញ្ចឹងរូបៈសមុទ្ទេសៈបានន័យថាម៉េចបានន័យថាការរាប់ចំនួនរាប់នៅចំនួនរូបធម៌ទាំងអស់ដោយសង្ខេបជាមេតិកាហ្នឹងយើងចង់យកនេះមកមុនក៏បានអញ្ចឹងណាបាទហ្នឹងហើយ2កិរិយាចែកនៅរូបទាំងឡាយតាមឧទេសឧទេសស្មើគ្នានឹងមេតិកាដែរ
ឧទេសគឺលើកយកមកបើបង្ហាញដោយសង់ដោយសង្ខេបណាហ្នឹងគេហៅថាឧទេសណាឈ្មោះថារូបវិភាកៈឃើញចែកយីគេចែកឧទេសចែកអរូបសមុទ្ទេសៈហ្នឹងចេះចែកចែករួមឲ្យតើឲ្យចែករូបហ្នឹងបានន័យថាធ្វើឲ្យវាពុះស្ដារជាងមុនយល់ទេត3កិរិយាសម្ដែងដោយហេតុថារូបកើតព្រោះកម្មមួយរូបកើតព្រោះចិត្តមួយរូបកើតព្រោះឧតកមួយរូបកើតព្រោះអាហារមួយអញ្ចឹងហ្នឹងហើយមានអីខាងចុងទៀតឈ្មោះថារូបសមុដ្ឋានៈអញ្ចឹងរូបសមុដ្ឋានៈហ្នឹងនិយាយពីរូបកើតព្រោះកម្មព្រោះចិត្តព្រោះឧតកព្រោះអាហារព្រោះហ្នឹងវាគេហៅថាជាសំនួនពាក់ព័ន្ធនឹងហេតុដែលនាំឲ្យផលវាកើតឡើងអញ្ចឹងណារឿងយើងនិយាយម្យ៉ាងទៀតធម្មតាថារូបវាកើតមកពីកម្មកើតមកពីឃើញទេមកពីកម្មរូបកើតមកពីអូតូរូបកើតមកពីអាហាររូបកើតមកពីចិត្តអីចឹងទៅអញ្ចឹងហ៎អញ្ចឹងចិត្តហ្នឹងឧទាហរណ៍កម្មហ្នឹងជាហេតុនាំឲ្យរូបកើតអញ្ចឹងគេហៅថារូបកើតព្រោះកម្មហើយព្រោះតែហ្នឹងគឺពាក់ព័ន្ធទៅហេតុណាហេតុដែលនាំឲ្យកើតយើងដឹងហ្នឹងរូបរបស់យើងមានរូបគ្រប់គ្នាហ្នឹងកើតមកពីអីមកពីកម្មហ៎មកពីចិត្តហ៎អូតូអាហារតិចតិចរៀនដឹងអស់ណារូបណាកើតមកពីកម្មខ្លះក្នុងខ្លួនយើងហ្នឹងរូបណាកើតមកពីចិត្តរូបណាកើតមកពីអូតូរូបណាកើតមកពីអាហាររូបណាកម្មធ្វើឲ្យកើតមកអញ្ចឹងរូបណាចិត្តធ្វើឲ្យកើតអញ្ចឹងរូបណាអូតូធ្វើឲ្យកើតអញ្ចឹងរូបណាអាហារធ្វើឲ្យវាកើតមកអញ្ចឹងអញ្ចឹងសមុដ្ឋានណាហេតុដែលធ្វើឲ្យរូបកើតហ្នឹងមានប្រហែលយ៉ាង4ណាកម្មចិត្តអូតូអាហារអូតូហ្នឹងបានដល់ក្តៅឬត្រជាក់អីហ្នឹងណាអាហារគឺអាហាររូបដែលធ្វើកើតមកពីអាហារដូចជាអាហារយើងបរិភោគចូលក្នុងមាត់តអញ្ចឹងទៅវាសាងរូបឲ្យកើតឡើងព្រោះយើងបរិភោគអាហារដែលជាកបល័យការហាហ្នឹងទៅហើយនៅក្នុងនោះវាមានអោជាມັນធ្វើឲ្យរូបកលាផ្សេងផ្សេងកើតឡើងបានរូបកើតព្រោះចិត្តលើកដៃហ្នឹងអាហ្នឹងលើកដៃកើតព្រោះចិត្តទេនឹងអត់ចិត្តវាលើកដៃកើតទេសំឡេងនៃពងនិយាយហ្នឹងកើតព្រោះចិត្តទេកើតចិត្តជាឲ្យនិយាយអញ្ចឹងហ្នឹងហើយមុខឡងជ្រួញឡងខ្មៅកើតព្រោះចិត្តទេចិត្តអ្នកណាតោសាក់ខ្លាំងខ្លាំងមកមុខឡងកំហមកហ្មងចេះអាមើលទៅនេះហ្មងអានឹងកើតព្រោះចិត្តហើយរូបហ្នឹងងាត់ក្បត់ចិត្តអីអាហ្នឹងរឿងរបស់គេដែរតិចទៀតយើងដឹងហើយអូខេណាឥឡូវដល់ទី4ណាទី4ណាទី4នេះគេទី4កិរិយាសម្ដែងនៅរូបទាំងឡាយដោយក្រមណាដោយក្រមថារូបនេះនេះកើតរួមគ្នាជាមួយនឹងរូបនេះនេះឬក៏រូបនេះរូបនេះកើតរួមគ្នាជាមួយរូបនេះរូបនេះអញ្ចឹងណាក្រមនេះកើតមកក្រមនេះក្រមនេះកើតមកក្រមនេះអញ្ចឹងណាហ្នឹងអញ្ចឹងឈ្មោះថារូបកលាបៈវាកើតជាក្រមជាក្រមរូបកលាបៈកលាបៈប្រែថាក្រមប្រែថាសំណុំប្រែហ្នឹងណាក៏ម្ដុំម្ដុំមកក្រមមកក្រមមកសំណុំមកសំណុំវាអត់បែកគ្នាកើតមកម្ដងកើតជាក្រមអញ្ចឹងហ្មងអាហ្នឹងគេហៅថារូបកលាកលាបៈហើយបើនិយាយភាសាធម្មតាទូទៅគេច្រើនហៅរូបកលាបណាឃើញនឹងប្រើភាសារូប
កលាបអីអានបល័យកុំកាត់បែបខ្មែររូបកលាបរូបៈកលាបៈតែដល់ពេលមែនទែនគេមិនសូវអានរូបៈកលាបៈឯងញោមគេអានរូបកលាបណារូបកលាបឬក៏រូបកលាបៈអញ្ចឹងពេលច្រើនអារូបអានរូបហ្មងអញ្ចឹងវានៅលើការនិយមអានទេបងណាតែសរសេរឲ្យត្រូវទៅណាតោះណាទី5កិរិយាបែងចែកនៅលំដាប់នៃរូបធម៌ទាំងឡាយថាចាប់ផ្ដើមពីត្រង់នេះនិងបញ្ចប់ទៅត្រង់នេះអញ្ចឹងចាប់ផ្ដើមពីត្រង់នេះបានវាកើតទីកន្លែងហ្នឹងវាត្រូវទៅបញ្ចប់នៅណាអីនៅណាអញ្ចឹងណាបងឬមន័យទៀតណាមន័យទៀតហ្នឹងកិរិយាបែងចែកនៅលំដាប់នៃការនៅលំដាប់នៃរូបធម៌ទាំងឡាយដោយប្រភេទនៃភវៈកាលៈនិងសត្វភវៈកាលនិងសត្វទាំងឡាយឈ្មោះថាអីឈ្មោះថារូបប្រវត្តកមៈរូបប្រវត្តកមៈឬក៏យើងចង់អានរូបប្រវត្តកមៈអញ្ចឹងក៏អត់អីដែរណាដូចមកថាអញ្ចឹងណាតោះនេះខ្ញុំនឹងនេះដោយភពអញ្ចឹងឧទាហរណ៍ថារូបហ្នឹងកើតនៅក្នុងកាមភពមានរូបអីគេខ្លះក្នុងរូបភពមានរូបអីគេខ្លះក្នុងអសញ្ញាភពមានរូបអីគេខ្លះកើតឡើងយ៉ាងម៉េចអញ្ចឹងណាពេលដែលកើតឡើងអញ្ចឹងតើអណាកើតមុនអណាកើតក្រោយភ្នែកកើតមុនតិចកើតក្រោយវាកើតព្រមគ្នាឧទាហរណ៍អញ្ចឹងណាឬក៏រូបណាមួយកើតឡើងមកហ្នឹងមានអណាកើតមុនអណាកើតក្រោយកើតនៅពេលណាលោកប្រាប់ទាំងអស់ណាចាប់ផ្ដើមដំបូងគេផុតពីយើងចាប់បរិសន្ធិមកក្នុងមិនកើតចេញពីពោះម៉ែណាកើតតាំងពីក្នុងហ្នឹងតែក្នុងអត់មានយើងអីយកអីមកវាស់បានទេបងតាំងពីកលលៈទឹកថ្លាថ្លាមែនទេណោះបងអញ្ចឹងវិជាសាស្ត្រក៏អាចវាស់បាននៅកន្លែងហ្នឹងណាវាស់បានតែពេលក្រោយហើយទេអញ្ចឹងលំដាប់លំដោយនៃការកើតអញ្ចឹងណាហើយកាលពពណ៌ហ្នឹងចុះពេលដែលកើតក្នុងបរិសន្ធិកាលពេលដែលចាប់បរិសន្ធិដំបូងហ្នឹងណាមានរូបអីគេខ្លះយ៉ាងម៉េចខ្លះបងហ្នឹងលោកសំដែងហើយចុតិកាលពេលស្លាប់ហ្នឹងរូបណាកើតរូបណាមិនកើតកើតពេលណាចាប់ផ្ដើមពីពេលណាទៅរលត់នៅពេលណាកើតលើកក្រោយផុតនៅណាកើតដំបូងផុតនៅណានិយាយលំអិតទាំងអស់ពាក់ព័ន្ធនឹងរឿងរូបអញ្ចឹងរូបគឺជាសភាវៈដែលក្រោតគ្រៀតជាងនាមធម៌តែពេលដែលអធិប្បាយនឹងបញ្ហាច្រើនជាងរូបធម៌អនាមធម៌ណាបញ្ហាពិបាកជាងទៀតរូបហ្នឹងគំថារូបស្រួលជាងចិត្តចិត្តរស័កណាដោយសារចិត្តចិត្តរស័កហ្នឹងវាជាសភាវៈធម៌នាមធម៌ហ្នឹងកើតអត់ជាន់គ្នាទេស្រួលកឹតជាងតែបើរូបធម៌វិញច្បុកច្បល់គ្នាខ្លាំងណាហ៎ពិបាកកឹតជាងតោះណាញោមហ្នឹងប៉ណ្ណឹងយល់បានហ្នឹងអានឲ្យយល់បានណាបន្តិចបន្តិចនៅកន្លែងគាថាបល័យនឹងពាក្យប្រែណាអូខេណាអញ្ចឹងយើងនេះអាត្មាធ្វើមួយស្ទាយទៀតណាធ្វើឲ្យញោមបានយល់ថា5ហ្នឹងគឺ1 2 3 4 5អញ្ចឹងណាចុះឥឡូវអាត្មាយកអាហ្នឹងមកដាក់ម្ដងហើយប្រើសំនួនមួយបែបទៀតណាដូចម៉េចអញ្ចឹងណាបើតែប្រើសំនួនបែបទៀតថាម៉េចបើអញ្ចឹងរូបមិនមាន5អញ្ចឹងណា1រូបសមុទ្ទេសៈយើងចង់អានរូបហ្នឹងក៏បានដែរណារូបសមុទ្ទេសៈឬរូបៈសមុទ្ទេសៈអញ្ចឹងបានន័យថាម៉េចរូបហ្នឹងការសំដែងរូបធម៌ដោយសង្ខេបអញ្ចឹងចំណងជើងរឿងធំធំដែលយើងត្រូវសំដែងមាន5អញ្ចឹងណារូបសមុទ្ទេសៈរូបវិភាគៈរូបសមុទ្ឋានៈរូបកលាបៈរូបបវតិកមៈ5រឿងហ្នឹងណាចុះរឿងដំបូងសំដែងពីរឿងអីទៅថាការសំដែងរូបធម៌ហ្នឹងដោយសង្ខេបអាហ្នឹងដំបូងផុតឃើញទេ
ដើម្បីឲ្យដឹងពីលក្ខណៈរបស់រូបថាតើរូបនីមួយនីមួយមានលក្ខណៈដូចម្ដេចឃើញអញ្ចឹងនិយាយពីឈ្មោះរូបមួយមួយមកហើយលក្ខណៈរបស់រូបមួយមួយយ៉ាងម៉េចអាហ្នឹងគេហៅថារូបអីគេសមុទ្ទេរូបសមុទ្ទេសៈសំដែងរូបដោយសង្ខេបអញ្ចឹងបន្ទាប់ពីហ្នឹងទៅនៅក្នុងរូប28ហ្នឹងដែរទេសំដែងបែបរូបវិភាវិភាកៈសំដែងយ៉ាងម៉េចការសំដែងរូបធម៌ដោយចែកចេញជាផ្នែកផ្នែកឬក៏ជាចំណែកចំណែកអញ្ចឹងណាបាទឬជាគូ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 បាទដែលជាការចែករូបដោយពឹសស្ដាអាពឹសស្ដាជាមុនបាទអាហ្នឹងគេហៅថារូបវិភាកណាឬក៏រូបវិភាវិភាកៈ3រូបសមុដ្ឋានរូបសមុដ្ឋានៈរូបសមុដ្ឋានៈការសំដែងសមុដ្ឋានសមុដ្ឋានគឺអីគេសមុដ្ឋានហ្នឹងគឺហេតុអញ្ចឹងសមុដ្ឋានដែរហ្នឹងគឺសំដៅយកហេតុឃើញទេហេតុដែលធ្វើឲ្យរូបធម៌កើតអញ្ចឹងរូបធម៌ណាកើតមកពីសមុដ្ឋានណាអ្វីដែលធ្វើឲ្យរូបហ្នឹងកើតអាហ្នឹងគេហៅថាសមុដ្ឋសមុដ្ឋានមានកម្មមានចិត្តមានឧតុមានអាហារអញ្ចឹងណាបងអញ្ចឹងរូបធម៌ហ្នឹងវាពាក់ព័ន្ធនាមធម៌ដែរញោមឃើញទេមានរូបធម៌មកក្រុមហ្នឹងវាកើតព្រោះចិត្តចិត្តហ្នឹងមិននាមធម៌អញ្ចឹងអ្នកខ្លះហ្នឹងពិបាកចិត្តរូបវាត្រុតត្រោមដែរអត់ទេបត្រោមញោមបាយអត់បានសម្រានអត់លក់ឆាប់ចាស់ឈឺអញ្ចឹងហ៎អញ្ចឹងរូបក៏ត្រុតត្រោមតាមចិត្តអញ្ចឹងដែរតែបើសិនតែចិត្តហ្នឹងស្រួលសុបាយស្រស់ស្រាយវិញកើតຕົកអីកើតរោគម្មម្មអីអត់មានបញ្ហាអញ្ចឹងមើលទៅដូចអត់ឈឺអញ្ចឹងឃើញទេបងឯងសុខភាពល្អមើលទៅដូចមនុស្សត្រឹមត្រូវអត់ឈឺអីអញ្ចឹងសុខភាពចិត្តល្អអញ្ចឹងហ៎ណាបើអាហ្នឹងជើងការរូបអាហ្នឹងវាកើតព្រោះចិត្តអញ្ចឹងដែរណាអ្នកខ្លះមើលទៅឡើងស្រស់បោះស្អាតបាទត្រឹមត្រូវកើតຕົកតាមមួយខែសោះហ្នឹងមើលឡើងយល់បាត់អញ្ចឹងហ៎ញោមថាអស់លេងអញ្ចឹងបើកាលណាចិត្តយើងល្អសុខភាពផ្លូវចិត្តល្អរូបធម៌ហ្នឹងក៏វាស្រស់ស្រាយល្អទៅតាមហ្នឹងដែរបងតែវាមិនបានគ្រប់រឿងទេណាព្រោះឯងរូបខ្លះវាកើតមកពីកម្មអញ្ចឹងហ៎កើតមកមុខដូចមិនសូវស្អាតសោះគ្រាន់តែចិត្តសុបាយចិត្តសោះមុខស្អាតអត់កើតទេអាឡែងហ្នឹងជួងកាលឡែងហ្នឹងវាកើតមកពីកម្មនោះអញ្ចឹងហ៎អត់ដែររក្សាសិលផងបងអញ្ចឹងទៅចង់កើតមកស្អាតគេមិនកើតអត់បានទេធ្វើយីមិនក៏អត់បានដែរយ៉ាងខ្លាំងមកអឺមកគ្រាន់មើលគេប៉ុណ្ណឹងហ៎អញ្ចឹងហ៎ញោមមើលពួកតារាពួកអីផ្សេងផ្សេងដែលគាត់ចង់ស្អាតខុសរឿងហ៎នៅស្រុកថៃហ្នឹងលោកអន្តិតហ្នឹងអញយកចប់រៀនបល័យនៅស្រុកថៃចប់ហើយរៀនខាងផ្លូវលោកចប់ master ទៀតជាអ្នកវិភាគនយោបាយវិភាគអីផ្សេងផ្សេងណាបួសចិត្ត20ឆ្នាំជាងហើយហ្មងណា10ជាង20ជាងមិនដឹងទេសឹកទៅវិញតែងខ្លួនក៏ស្រីអីក៏ស្រីប្រកែជេរយ៉ាងស្រីទៀតហូនយាយបងខ្ញុំហើយដល់នៅលោកអត់អីធម្មតាទាំងអស់ញោមមកការដាក់ប្រុសទាំងអស់ហើយទៅធ្វើមុខធ្វើតាមទ្រូលអីខ្លាំងហ្នឹងហើយកាលណាបួសហ្នឹងល្បីល្បាញខាងទឹកនំញាតញោមទឹកនំអីចឹងញោមញឹងមើលអញ្ចឹងតែអត់ចេះធัวហើយអភិធម្មអីចឹងអត់ចេះទេមិនតើអញ្ចឹងកើតទេណាហ្នឹងកុំប្រេះប្រាស់ញោមជួនកាកម្មញោមណាសោយអត់បានទេកម្មដែរហើយយើងអីចឹងធម្មតាទៅធានទៅថាមើលមិនបោះរៀនមកចេះច្រើនចឹងហើយធ្វើអញ្ចឹងមិនកើតគ្រូជេរហុយដៃលើហ្នឹងញោមជេរយើងខ្លាំងស្រីស្រីដូចគ្នាជេរអ្នកគាត់ទេអ
ក៏នឹងរឿងរបស់គេណាយើងមិនដឹងមិនចេះឡៃខ្លះវាកើតមកពីកម្មដែរញោមអាបាទដែរហ្នឹងយើងមើលចំនួនមុនមកញោមជួងខាត់ប្រុសសុកសុកសោះហ្នឹងខ្លាចជាស្រីតើល្មើសជាមួយនឹងបុគ្គលដែលមានគុណធម៌ខ្ពស់ហើយអញ្ចឹងតើអញ្ចឹងឯងខានគិតអកុសលជាមួយលោកខ្លាចជាស្រីបាត់អញ្ចឹងញោមប្រយ័ត្នប្រយែងដែរណាធ្វើកម្មអាក្រក់ធ្វើកម្មមិនល្អចំពោះបុគ្គលដែលមានគុណធម៌អញ្ចឹងទៅជួនកាលកម្មធ្ងន់ញោមអត់បានសុំខមាទោសហ្នឹងយ៉ាប់ណាយ៉ាប់ធ្វើកម្មសេចក្តីល្អផ្សេងៗធ្វើអត់ឡើងទេបានបន់មែនតែគុណធម៌ថ្នាក់ខ្ពស់ខ្ពស់វាឡើងរួចប្រយ័ត្នប្រយែងដែរតោះដល់ឡើងទីម៉ានហើយទី4ណា4រូបកលាបៈណាក៏បើយើងនិយាយទូទៅរូបកលាបស្ដាប់គ្នាបានណារូបកលាបរូបកលាបៈសម្ដែងព្រោះការសម្ដែងការកើតឡើងរួមគ្នាជាក្រុមជាក្រុមឬជាសំណុំជាសំណុំណាជាសំណុំសំណុំមកក្រុមមកក្រុមមកសំណុំមកសំណុំអញ្ចឹងណាអញ្ចឹងវាអាចកើតតែមួយមួយតែឯងតែឯងឯងរូបវាកើតមកក្រុមក្រុមអញ្ចឹងដែរព្រោះអញ្ចឹងហ្នឹងហើយអញ្ចឹងហ្នឹងយើងទៅរៀនទៅបានយើងដឹងថាមានអីយ៉ាងម៉េចខ្លះហ្នឹងលំអិតនៅក្នុងមេរៀនហ្នឹងណាដល់ពេលទី5វិញរូបបវត្តកមៈការសម្ដែងការកើតឡើងព្រមទាំងការរលត់ទៅរបស់រូបធម៌តាមលំដាប់ឬការសម្ដែងឬសម្ដែងការប្រព្រឹត្តទៅរបស់រូបធម៌ហ្នឹងគឺរឿងដែលយើងត្រូវនិយាយនៅក្នុងរូបបរិឆេទបរិឆេទទី6អញ្ចឹងចំណងជើងទាំង5ហ្នឹងមកពីគាថាទី2នេះណាលោកសម្ដែងឲ្យហើយទី1រូបសមុទេសៈទី2រូបវិភាគៈទី3យើងថែមរូបមកណារូបសមុទ្ឋានៈទី4រូបកលាបៈទី5រូបបវត្តកកមៈរៀនតែប៉ុណ្្នឹងឯងរឿងធំធំណាតទីទៀតជួបទាំងអស់ញោមរូបយើងសើចដោយសាររូបអីប្រើរូបអីសើចជាងមិនមែនដែរញោមកើតទុកប្រើរូបអីកើតព្រោះចិត្តអីចិត្តអីធ្វើឲ្យយើងសើចចិត្តអីធ្វើឲ្យយើងញោមឲ្យរូបធម៌ចេញមកអញ្ចឹងណាមានទាំងអស់តតនេះញោមណាអាត្មាថារួចពីនឹងតើអាត្មានឹងលើកយកបល័យមកឲ្យបិណ្ឌឲ្យញោមឃើញចិញ្ចាតារាងនេះណាហើយឥឡូវវាចិត្តដល់ម៉ោងអញ្ចឹងទៅវាពិបាកក្នុងការញោមយកទៅទន្ទិញអញ្ចឹងឥឡូវសូមអាត្មាសូមនាំទន្ទិញឡើងប្រាប់ឲ្យទន្ទិញឲ្យត្រូវឡើងហ្នឹងសិនណាបាទអញ្ចឹងអាត្មាគ្រាន់តែបែងគោលគោលសិននេះណាបាទអញ្ចឹងរូបសមុទ្ទេសៈមិញហ្នឹងណារូបសមុទ្ទេសៈការសម្ដែងរូបដោយសំខែបដើម្បីឲ្យដឹងលក្ខណៈរបស់រូបមួយមួយហ្នឹងមានលក្ខណៈយ៉ាងម៉េចអញ្ចឹងហ៎អញ្ចឹងយើងបែងចែកជាក្រុមចេះណាទី1សម្ដែងពីមហាពុទ្ធរូប4អានេះអត្ថន័យផ្សេងៗចាំយើងដឹងតាមក្រោយណាទី2បសាទរូប5ទី3កោចរៈរូប4ឬហៅថាវិស័យរូប7ណាតែយើងអធិប្បាយឲ្យណាហើយមួយទៀតទី5នេះគឺភាវរូប2ហតយៈរូប1ជីវិតជីវិតរូបជីវិតរូប1អាហាររូប1បរិឆេទរូប1វិញ្ញត្តិរូប2វិការៈរូប3អានវិញ្ញត្តិរូបវិការៈរូបណាកុំអានវិញ្ញត្តិរូបណាកុំអានវិការរូបវិការរូបណាវិញ្ញត្តិរូបវិការៈរូប3អានេះអានថាលក្ខណៈរូប4ក៏ត្រូវណាញោមក៏ណាហ្នឹងឲ្យឃើញរូបភាពបោះតារាងហើយញោមមើលនៅក្នុងនេះណាមហាពុទ្ធរូប4ពណ៌បៃតងណាអញ្ចឹងនេះអាត្មាដាក់ឲ្យនេះ4ដែរពណ៌បៃតងដូចគ្នា
ប្រាសាទរូប5ពួកក្រុមក្រុមហ្នឹងចឹងដាក់ប្រាសាទរូបពួកក្រុមដូចគ្នាដើម្បីឲ្យស្របគ្នាជាមួយតារាងណាអូហើយបានវិសជ្ជរូបឬកោចររូបពួកអីគេពួកខៀវពួកផ្ទៃមេឃណាពួកទឹកបិចក៏ភាវរូបតាមហ្នឹងណាពណ៌ដូចគ្នាទាំងអស់អូហើយយកតាមពណ៌អញ្ចឹងណាអញ្ចឹងពេលដែលញោមអានតាមអាត្មាសិនណាតអានចេះសិនណាតអានតាមអាត្មាបថវីអាបោអាបោតេជោតេជោវាយោវាយោអត់តន្តិញណានឹងអត់អានឲ្យត្រូវសិនណាចក្ខុប្រាសាទចក្ខុប្រាសាទសោតៈប្រាសាទសោតៈប្រាសាទឃាណៈប្រាសាទឃាណៈប្រាសាទជីវហាប្រាសាទជីវហាប្រាសាទកាយៈប្រាសាទកាយៈប្រាសាទអានចឹងណាកុំអានកាយប្រាសាទអានកាយៈប្រាសាទរូបារម្មណ៍រូបារម្មណ៍អានឲ្យច្បាស់រូបារម្មណ៍កុំអានរូបារម្មណ៍ណារូបារម្មណ៍ព្រោះឯណាឃើញកូនសិស្សខ្លះគាត់អានរូបារម្មណ៍រូបារម្មណ៍មិនកើតអក្សររូបារម្មណ៍ឲ្យច្បាស់ចឹងអានឲ្យត្រូវរូបារម្មណ៍ចឹងហ៎រੂនឹងវាជាសំឡេងទីខៈសំឡេងវែងរੂប៉ារំមែនរូបរំទេរូបរំអីកើតអត់ត្រូវទេណាអញ្ចឹងអានរੂប៉ារំរੂប៉ារំសត្តិរំសត្តិរំគន្ធិរំគន្ធិរំរក្សារំរក្សារំផោតថាពីរំផោតថាពីរំផោតថាពីរំអញ្ចឹងបើកាលណាជើងវនៅក្រោមពអឲ្យអានជាពាក្យអានជាពណ៌ណាកុំអានផតថាវីរំណាថាពីផតថាពីរំតើណាកុំផតថាពីរំអត្ថៃភាវៈអត្ថៃភាវៈបុរិសភាវៈបុរិសភាវៈហតយៈហតយៈជីវិតៈជីវិតៈអាហារៈបរិច្ឆេទៈបរិច្ឆេទៈនឹងអានចឹងណាដល់មកនេះកាយវិញ្ញត្តិកាយវិញ្ញត្តិកុំបាច់អានវិញ្ញត្តិទេណាបើមានរូបបានយើងអានវិញ្ញត្តិទេរូបតែបើធម្មតាអានវិញ្ញត្តិបានណាកាយវិញ្ញត្តិកាយវិញ្ញត្តិវះចៃវិញ្ញត្តិវះចៃវិញ្ញត្តិលក្ខុតាលក្ខុតាមុខទុតាមុខទុតាកម្មញ្ញតាកម្មញ្ញតាធ្លាប់ជួបក្នុងចេតសិកទេរាប់អញ្ចឹងអញ្ចឹងស្រួលហើយអញ្ចឹងយើងចេះចាំមកអញ្ចឹងតែងតែចាំឧបច្ចៈយៈឧបច្ចៈយៈកុំអានអុបណាអានអុបនេះអុបមួយម៉ាត់ទេអានេះអានបៈមួយម៉ាត់ចៈយៈអញ្ចឹង4ម៉ាត់ណាកុំប្រកបចូលគ្នាណាឧបច្ចៈយៈឧបច្ចៈយៈសន្តតេសន្តតេជៈរៈតាជៈរៈតាអនិច្ចៈតាអនិច្ចៈតាមែនជៈអីណាចៈអនិច្ចៈតាបាទអនិច្ចៈតាដល់ចោចឹងចោបានអានជៈតាអញ្ចឹងនេះចោណាអនិច្ចៈតាតាអានអានទាំងអស់គ្នាមិញខ្ញុំពីដើមមកបថវីមកជាអ្នកបាសាជីវហាបាសា
ានកាយវិញវិញណាវញោអានវិញប្រកបចូលគ្នាណាវិញដូចយើងវិលវិញអញ្ចឹងណាវិលវិញអញ្ចឹងឃើញណាកាយវិញញាត់កាយវិញញាត់កាយវិញញាត់វគ្គជ័យវិញវិញញាត់ហើយដល់ពេលឡើយនេះយើងធ្លាប់ជួបនៅក្នុងចិត្តក្នុងចិត្តនេះចក្ខុសោតៈធានៈជីវហាកាយៈជួបទេជួបតែឡើយហ្នឹងមានពាក្យថាវិញ្ញាណណាំងណាដល់នេះប្រាសាទយើងគ្រាន់តែប្រាសាទអញ្ចឹងទៅខំគ្នាតិចតិចទេណាបងហ្នឹងមួយណាឥឡូវចាំមើលចាំអាត្មានាំតន្ទិញឧទាហរណ៍តន្ទិញជាសំឡេងវិញណាខ្ញុំតន្ទិញចឹងណាបាថាវៃអាបោតេជោវាយោតម្លាក់សំឡេងជប់តម្លាក់សម្លេងម្ដងទៅដោយសារនឹងមកក្រមឃើញទេណាតែមកក្រមផ្សេងទៀតចក្ខុបាសាទសោតៈបាសាទធានៈបាសាទជីវហាបាសាទកាយៈបាសាទតម្លាក់សម្លេងមួយមកក្រមផ្សេងទៀតអូហើយបានរូបារម្មណ៍សត្តិរម្មណ៍គន្ធិរម្មណ៍រក្សារម្មណ៍ផោថាពិរម្មណ៍ចប់មកក្រមទៀតអដ្ឋិភាវៈបុរេសាភាវៈមកក្រមទៀតដល់នេះរីរាយឃើញទេអញ្ចឹងហត្តយហត្តយជីវិតាអាហារបរិឆេទៈចប់ក្រុមទៀតមកបានកាយវិញ្ញាតវិជ័យវិញ្ញាតលក្ខុតាមុខទុតាកម្មញ្ញតាឧបចយសន្តតេជរតាអនិច្ចតាពេលយើងតែងជាក្រុមអញ្ចឹងណាព្រោះអញ្ចឹងយើងមកមើលពាក្យប្រែម្ដងណាដើម្បីកុំឲ្យញោមយកទៅមកអាទិត្យហ្នឹងចង់តែងអានឲ្យត្រូវណាអញ្ចឹងអានតាមអាត្មាមកចាំបាថវៃបានដល់រូបដែលរឹងឬតន់រូបដែលរឹងឬតន់អាបោបានដល់រូបដែលហោឬក៏រូបដែលហោឬក៏តេជោតេជោបានដល់រូបដែលក្តៅឬត្រជាក់រូបដែលក្តៅឬត្រជាក់វាយោបានដល់រូបដែលតឹងឬធូរូបដែលតឹងឬធូចក្ខុបាសាទចក្ខុបាសាទបានដល់សភាពថ្លាសភាពថ្លាដែលអាចទទួលរូបារម្មណ៍បានដែលអាចទទួលរូបារម្មណ៍បានសោតៈបាសាទសោតៈបាសាទបានដល់សភាពថ្លាសភាពថ្លាដែលអាចទទួលសត្តិរម្មណ៍បានធានៈប្រាសាទធានៈប្រាសាទបានដល់បានដល់សភភាពថ្លាសភភាពថ្លាដែលអាចទទួលគន្ធារម្មណ៍បានដែលអាចទទួលគន្ធារម្មណ៍បានជីវហាប្រាសាទជីវហាប្រាសាទបានដល់បានដល់សភភាពថ្លាសភភាពថ្លាដែលអាចទទួលរក្សារម្មណ៍បានដែលអាចទទួលរក្សារម្មណ៍បានកាយៈប្រាសាទកាយៈបានដល់សភភាពថ្លាសភភាពថ្លាដែលអាចទទួលផោតថាពីរំបានដែលអាចទទួលផោតថាពីរំបានរូបារម្មណ៍រូបារម្មណ៍បានដល់បានដល់ពណ៌ផ្សេងផ្សេងពណ៌ផ្សេងផ្សេងសត្តិរម្មណ៍សត្តិរម្មណ៍បានដល់បានដល់សំឡេងផ្សេងផ្សេងសំឡេងផ្សេងផ្សេងគន្ធារម្មណ៍គន្ធារម្មណ៍បានដល់បានដល់ក្លិនផ្សេងផ្សេងក្លិនផ្សេងផ្សេងរក្សារម្មណ៍រក្សារម្មណ៍បានដល់បានដល់រសផ្សេងផ្សេងរសផ្សេងផ្សេងផោតថាពីរម្មណ៍ផោតថាពី
ពីហំបានដល់បានដល់រឹងតនរឹងតនក្តៅត្រជាក់ក្តៅត្រជាក់កੰធូកੰធូបានដល់រឹងតនក្តៅត្រជាក់រឹងធូបានដល់កੰធូក្តៅត្រជាក់កੰធូណាមែនរឹងធូបងបានមកនេះអដ្ឋិភាវៈអដ្ឋិភាវៈបានដល់បានដល់រូបដែលជាហេតុនៃភាពជាស្ត្រីរូបដែលជាហេតុនៃភាពជាស្ត្រីបុរិស័កភាវៈបុរិស័កភាវៈបានដល់បានដល់រូបដែលជាហេតុរូបដែលជាហេតុនៃភាពជាបុរសនៃភាពជាបុរសហតយៈហតយៈបានដល់បានដល់រូបដែលកើតក្នុងបេះដូងរូបដែលកើតក្នុងបេះដូងនឹងជាទីអាស្រ័យរបស់ចិត្តចេតសិកនឹងជាទីអាស្រ័យបើតាមភាសាដីកាណានៅក្នុងហ្នឹងលោកថាមិនសម្ដៅយកតែរូបដែលកើតក្នុងបេះដូងហ្នឹងទេកើតក្នុងឈាមទូទៅក្នុងរាងកាយណាព្រោះអាហ្នឹងសេចក្តីលម្អិតចាំតាមក្រោយចាស់ព្រោះជីវិតៈជីវិតៈបានដល់បានដល់រូបដែលរក្សាកម្មជ្ជរូបទាំងឡាយរូបដែលរក្សាកម្មជ្ជរូបទាំងឡាយកម្មជ្ជរូបកម្មជ្ជរូបទាំងឡាយទាំងឡាយអាហារៈបានដល់រូបដែលនាំឲ្យអាហាររូបកើតជាជាទៅញោមអាហាររជារូបកើតអាហាររជារូបកើតរូបដែលនាំឲ្យអាហាររជារូបកើតរូបដែលនាំឲ្យអាហាររជារូបកើតបរិឆេទៈបរិឆេទៈបានដល់បានដល់អាកាសរូបដែលមានក្នុងចន្លោះដែលមានក្នុងចន្លោះរូបកលាបនិងរូបកលាបរូបកលាបនិងរូបកលាបចង់អានកលាបក៏អានទៅអានរូបកលាបរូបចឹងក៏បានដែរណារូបកលាបនិងរូបកលាបណាកាយវិញ្ញាតកាយវិញ្ញាតបានដល់បានដល់អាការៈពិសេសអាការៈពិសេសដែលអាចញ៉ាំងបំណងខាងក្នុងចិត្តដែលអាចញ៉ាំងបំណងខាងក្នុងចិត្តដោយវាដោយកាយដោយកាយមានដៃដែលកំរើកមានដៃដែលដោយកាយជាដើមដោយកាយជាដើមដោយកាយជាដើមអត់អត់តាញោមដោយកាយមានដៃជាដើមដោយកាយមានដៃជាដើមដែលកំរើកដែលកំរើកអញ្ចឹងបែងចេះណាអាការៈពិសេសដែលអាចញ៉ាំងបំណងខាងក្នុងចិត្តដោយកាយមានដៃជាដើមដែលកំរើកដែលកម្រើកដៃកម្រើកជើងអញ្ចឹងណាយល់ណាកាត់កាត់ clear ត្រូវហ៎ណាដល់ហើយណាអាការៈពិសេសដែលអាចញ៉ាំងបំណងខាងក្នុងចិត្តឃើញទេដោយកាយមានដៃជាដើមដែលកម្រើកអាដៃដែលកម្រើកទាន់ណាអញ្ចឹងបំណងក្នុងចិត្តហ្នឹងដឹងដោយអីដោយកាយកាយនឹងមានអីគេមានដៃជាដើមកាយមិនមែនយកថាដៃទេណាក៏មិនយករាងកាយយ៉ាងដែរគឺយកច្រើនយ៉ាងតែគ្រាន់ថាជាដើមណាមានកាយជាដើមដែលកំកំមានដៃជាដើមដែលកំកំរើកតោះណាញោមឯហ្នឹងណាតោះវគ្គជ័យវិញ្ញាណវគ្គជ័យវិញ្ញាណបានដល់បានដល់អាការៈពិសេសអាការៈពិសេសដែលអាចញ៉ាំងបំណងខាងក្នុងចិត្តដែលអាចញ៉ាំងបំណងខាងក្នុងចិត្តដោយវាចាវេជ្ជាគឺសម្ដីដែលពោលចេញណាលហុតាលហុតាបានដល់បានដល់ហ
ភាពស្រាលរបស់និព្វានរូបភាពស្រាលរបស់និព្វានរូបមុទុតាមុទុតាបានដល់បានដល់ភាពតន់ភាពតន់របស់និព្វានរូបរបស់និព្វានរូបកម្មញ្ញតាកម្មញ្ញតាបានដល់បានដល់ភាពគួរដល់ការងារភាពគួរដល់ការងាររបស់និព្វានរូបរបស់និព្វានរូបឧបច្ចយៈឧបច្ចយៈបានដល់កិរិយាកើតឡើងលើកដំបូងកិរិយាកើតឡើងលើកដំបូងកិរិយាកើតឡើងលើកដំបូងនឹងលើកក្រោយក្រោយនឹងលើកក្រោយក្រោយរហូតដល់គ្រប់រូបរហូតដល់គ្រប់រូបដែលគួរកើតឡើងបានដែលគួរកើតឡើងបានរបស់និព្វានរូបរបស់និព្វានរូបនេះវែងទេញោមណាហើយរួចពីនឹងមកបានដល់សន្តតិបានដល់កិរិយាកើតឡើងជាប់តគ្នារបស់និព្វានរូបរហូតដល់ស្លាប់ជាក់រតាបានដល់ភាពចាស់របស់និព្វានរូបអនិច្ចតាបានដល់កិរិយារលត់របស់និព្វានរូបរបស់និព្វានរូបចេះអានអត់ព្រោះអញ្ចឹងយកទៅតន្ទិញណាព្រោះយកទៅតន្ទិញហើយចាំក្រោយមកចាំចូលលំអិតនៅហ្នឹងទៀតណាឥឡូវគ្រាន់ប្រាប់គោលឲ្យតន្ទិញអញ្ចឹងអាហ្នឹងត្រូវតែតន្ទិញចាំដូចមុនអញ្ចឹងណាដើម្បីបងលួសនិព្វានរូបនិព្វានរូបកុំអានផនកុំអានផនណាអានផាន់ផអាផាផាណោផានបតមួយអានអញ្ចឹងប្រកបយ៉ាងណាទៅបញ្ចៈយើងអានបញ្ចៈអីបញ្ចៈផអាផាផាញោផានបតមួយបញ្នេះដូចគ្នាផាន់ផអាផាផាណោផានបតមួយផាន់និព្វានរូបណាផចឹងប៉ុណ្ណឹងចុះណាហួរម៉ោងគេពុទ្ធេយោកាលិតោទោសោគុណោខម្មតោតញ្ញំភវមេយោកាលិតោទោសោគុណោខម្មតោតញ្ញំសังเฆโยกาลิตาโตสาวสังโฆขมัตโตตังเมญญัง